សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃអង្គារទី8ខែមីនាត្រូវជាថ្ងៃ6កើតខែប្រគុណឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565គ្រិស្តសករាជ2022ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃអ្នកវិភាគនយោបាយអះអាងថាលោកកឹមសុខាអាចប្តឹងមន្ត្រីក្រសួងយុតិធធទៅក្រមប្រឹក្សាធម្មនុញ្ញអំពីការរំលោភរដ្ឋធម្មនុញ្ញគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបឲ្យដឹងថាយ៉ាងហោចណាស់មានគណៈបកនយោបាយចំនួន17ចូលរួមការបោះឆ្នោតឃុំសង្កាត់លោកសខេងនឹងជួបប្រជុំជាមួយភាគីពាក់ព័ន្ធនិងវិវាទក្រុមហ៊ុន Naga World គណៈស្ថានទូតអំពាវនាវឲ្យចូលតុចរចាបទវិភាគតើទណ្ឌកម្មរបស់បណ្ដាប្រទេសលោកសេរីមានឥទ្ធិពលកម្រិតណាប្រធានរាជបណ្ឌិតសភាបណ្ឌិតសុកទូចអះអាងថាជនជាតិវៀតណាមកំពុងធ្វើឲ្យបាត់បង់ត្រីក្នុងបឹងទន្លេសាបនៅប្រទេសកម្ពុជាស្ត្រីរងគ្រោះដោយសារក្រុមហ៊ុនស្ករសដ៏ធំបំផុតនៅអាស៊ីស្នើឲ្យរដ្ឋាភិបាលផ្ដល់យុត្តិធម៌និងឈប់ធ្វើបាបស្ត្រីដែលតវ៉ារកយុត្តិធម៌សហរដ្ឋអាមេរិកសម្រេចលើកទណ្ឌកម្មដោយស្នើទិញប្រេងពីវេណេស៊ុយអេឡាខណៈរកវិធីព្យួរការនាំប្រេងនិងអូស្មန်ពីរុស្ស៊ីទ័ពស្ម័គ្រចិត្តបរទេសជិត 20,000 នាក់ដើម្បីជួយច្បាំងកងទ័ពអ៊ុយក្រែនក្នុងសង្គ្រាមជាមួយរុស្ស៊ីបានដល់ប្រទេសអ៊ុយក្រែនហើយរួមនឹងកម្មវិធី Idea Talk តទៅទៀតនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្ដាអ្នកតាមដានស្ថានភាពនយោបាយនៅប្រទេសកម្ពុជារិះគន់មន្ត្រីក្រសួងយុតិធធដែលជំរុញឲ្យប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាសារភាពកំហុសថាបំពេញទៅលើគោលការណ៍ច្បាប់យ៉ាងធ្ងន់ធ្ងរលោកកឹមសុខាអាចប្តឹងអំពីការរំលោភរដ្ឋធម្មនុញ្ញទៅក្រមប្រឹក្សាធម្មនុញ្ញអ្នកវិភាគនយោបាយសង្គមលោកបណ្ឌិតឡាវម៉ុងហៃបានសរសេរលើកណនី Facebook របស់លោកកាលពីថ្ងៃទី7ខែមីនាថាការលើកយកសំណុំរឿងលោកកឹមសុខាមកបកស្រាយរបស់អ្នកនាំពាក្យក្រសួងយុតិធធលោកជិនម៉ាលីនគឺបំពេញទៅលើគោលការណ៍ច្បាប់យ៉ាងធ្ងន់ធ្ងរលោកថាការបំពេញទាំងនោះមានដូចជាការលើកឡើងសំណុំរឿងរបស់តុលាការដែលស្ថិតនៅក្រោមនីតិវិធីជំនុំជម្រះរំលោភលើឯករាជ្យភាពនៃអំណាចតុលាការនិងរំលោភលើរដ្ឋធម្មនុញ្ញដែលបានចែងអំពីការបែងចែកអំណាចជាដើមបណ្ឌិតឡាវម៉ុងហៃអះអាងថាលោកកឹមសុខាអាចប្តឹងអំពីការរំលោភរដ្ឋធម្មនុញ្ញលើការលើកឡើងរបស់អ្នកនាំពាក្យក្រសួងយុតិធធរូបនេះនៅទៅក្រមប្រឹក្សាធម្មនុញ្ញតាមរយៈតុលាការកំពូលឬប្តឹងសុំឲ្យតុលាការចេញដីកាបដិសេធការលើកឡើងនេះលោកបន្តទៀតថាក្រៅពីនេះទៀតលោកកឹមសុខាក៏អាចប្តឹងទៅព្រះមហាក្សត្រដែលជាអ្នកធានាឯករាជ្យនៃអំណាចតុលាការដើម្បីសុំឲ្យព្រះអង្គចាត់ឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបដិសេធការលូកដៃចូលក្នុងកិច្ចការតុលាការលើសំណុំរឿងរបស់លោកផងដែរការអះអាងនេះធ្វើឡើងបន្ទាប់ពីអ្នកនាំពាក្យក្រសួងយុតិធធចោទមេដឹកនាំប្រឆាំងថាកំពុងព្យាយាមបំភ្លៃសាធារណមតិតាមរយៈវីដេអូផុសតាងដោះបន្ទុកដែលក្រុមមេធាវីរបស់លោកដាក់ជូនតុលាការនាពេលកន្លងមកកាលពីថ្ងៃទី5ខែមីនាឆ្នាំ2022អ្នកនាំពាក្យក្រសួងយុតិធធលោកជិនម៉ាលីនបានចោទថាប្រធានបកប្រឆាំងលោកកឹមសុខាកំពុងព្យាយាមបំភ្លៃសាធារណមតិតាមរយៈវីដេអូភស្តុតាងរបស់លោកអ្នកនាំពាក្យរូបនេះជំរុញឲ្យមេដឹកនាំបកប្រឆាំងសារភាពកំហុសដើម្បីឲ្យបានការសម្រាលទោសពីតុលាការទៅវិញអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាលោកសុកសគុណបានលើកឡើងក្នុងកិច្ចពិភាក្សានៃកម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily កាលពីរាត្រីថ្ងៃទី7ខែមីនាឆ្នាំ2022ថាក្រសួងយុតិធធកំពុងបំពានលើច្បាប់ប្រទេសខ្លួនឯងក្នុងនាមជាអ្នកដឹកនាំអនុវត្តច្បាប់ព្រោះសំណុំរឿងលោកកឹមសុខាកំពុងតែនៅក្នុងតុលាការមិនស្ថិតក្នុងដែនសមត្ថកិច្ចនៃក្រសួងយុតិធធដែលត្រូវសម្រេចនោះទេលោកសុកសគុណលើកឡើងថាតុលាការខ្មែរសប្តាហ៍ថ្ងៃនេះបានដើរតួយ៉ាងពេញលេញធ្វើជាឧបករណ៍នយោបាយរបស់បកកណ្ដាលអំណាចដូច្នេះក្រសួងយុតិធធដែលមានមុខនីតិជាអ្នកធានានៅដំណើរការនៃភាពត្រឹមត្រូវរបស់តុលាការត្រូវតែជំរុញការអនុវត្តច្បាប់ឲ្យបានល្អប្រសើរមាត្រា128ថ្មីនៃរដ្ឋធម្មនុញ្ញចែងថាអំណាចតុលាការជាអំណាចឯករាជ្យហើយគ្របដណ្ដប់ទៅលើរឿងក្តីទាំងអស់ចំណែកមាត្រា130ថ្មីនៃរដ្ឋធម្មនុញ្ញចែងថាគ្មានស្ថាប័នណាមួយនៃអំណាចនីតិបញ្ញត្តិឬនីតិប្រតិបត្តិអាចជ្រៀតជ្រែកលើអំណាចតុលាការបានឡើយលោកអ្នកនាងជាទីមេត្រីនៅក្នុងកម្មវិធីពេលនេះយើងមានភ្ញៀវពិសេសមួយរូបជាពលរដ្ឋអាមេរិកហើយយើងសូមលើកយកកម្មវិធី Idea Talk នេះមកផ្សាយជូនជ្រាបមុនហើយបន្ទាប់មកយើងនឹងជូនជ្រាបព័ត៌មានជាតិនិងអន្តរជាតិជាបន្តតាមក្រោយក្នុងកម្មវិធី Idea Talk នៅថ្ងៃនេះវាគ្មានរបស់យើងគឺលោក Andrew Giuliani បេក្ខជនសម្រាប់ការបោះឆ្នោតអភិបាលរដ្ឋ New York
លោកនឹងចូលរួមពិភាក្សាលើប្រធានបទស្ដីអំពីថាតើកម្ពុជាត្រូវធ្វើខ្លួនបែបណាដើម្បីបង្កើនទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកហើយក៏ជាការដែលផ្ដល់ឱកាសឲ្យលោកបានផ្សព្វផ្សាយអំពីគោលនយោបាយនិងទស្សនៈនយោបាយពិភពលោករបស់លោកផងដែរប្រសិនបើលោកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh Good morning to you, Andrew. Good morning. Great to be with you. Great to be with all my friends here. As you can see, we're out in the field. We're doing a petition process right now to get ourselves on the ballot as governor of New York. But we have good news. The most recent poll has up 20 points. Thank you for taking the time to be with us this morning, Eastern Time. Before we get into the questions and answers, I'd like to inform our viewers briefly about your background. Andrew is the son of former New York City Mayor Rudolph Giuliani, and as recently as 2021, he was President Donald Trump's personal attorney. Andrew served President Trump first as the Trump administration's associate director in the Office of Public Liaison, then a special assistant to President Trump. As a New York native, he's running as a Republican candidate. If I'm not right, please correct me. As a Republican candidate in the New York gubernatorial race. As a Cambodian American, let me start my question about your foreign policy view. What should Cambodia do, first of all, to improve relations with the United States? Well, I think, and this is one of the things as somebody who worked for President Trump, unfortunately, I think U.S. foreign policy right now is nowhere near as strong as it was under President Trump. And I think we're seeing that with the situation in Ukraine. My wife is from Lithuania, and I can tell you she felt a lot more comfortable with President Trump in office than she does with Joe Biden or Barack Obama. When you saw, obviously, under Obama, Putin invading Ukraine and the Crimea, and now Putin again back at it. So for us, it's difficult because I was an assistant to President Trump. I don't necessarily know the best way to deal with Joe Biden. What I can tell you is Cambodians have a friend in Donald J. Trump and certainly in the Giulianis. So, what do you think President Trump would do if he was in the office? Would he support Russian invasion of Ukraine, or would he oppose to that? He would object, and I'll tell you why. Right? I mean, if you look at this, some in the media wanted to call Trump Putin's puppet. I think it couldn't be any further from the truth. As I said before, you saw under Obama, Crimea was annexed. Now under Biden, the rest of Ukraine being invaded. For 4 years under Trump, Putin did not take one step forward. The only thing the U.S. did was sanction him 31 times. And then on top of that, they would not allow the Nord Stream 2 pipeline to be built. So I think it's very obvious. Donald J. Trump was very, very tough on Russia or anybody else who was going to be opposed to democracy in the world. Are you saying that because of President Biden is in office, President Putin decided to invade Ukraine? I think there's obvious weakness, right? I think Putin saw strength in Donald Trump. He knew that he couldn't mess. He couldn't take a step forward. I think when Biden came in, he immediately approved the Nord Stream 2 pipeline. That was one of the most moronic moves because it gave Putin the ammunition to be able to do that. And it took an important negotiating chip off of Biden's plate. And now Putin had every reason to go and invade Ukraine. So I think there's probably a very strong correlation. Okay, let me, we have only 30 minutes with you. You have to run to, different places for your campaigns. The second question is, what made you decide to run against then Democratic Governor Andrew Cuomo and now against Governor Hogan? Well, New York, unfortunately, over the last 10 years has been going in the wrong direction. We're one of the highest tax states in the United States. Crime has gone up for 4 straight years. We have a policy called cashless bail. And what that means is for a lot of people who end up committing a crime, they get out on the same day without posting any bail or without the judge determining whether or not they're dangerous or not. We've had a lot of bad policies led by liberal Democrats. There's a playbook that works to save New York. It's called the Giuliani Playbook. My father was able to implement it in New York City in the 90s, and I intend
to bring it up to Albany and implement it for the entire state starting on January 1st of next year. Can you tell your constituents what political platform or message you are running on? Yeah. So first and foremost, on day one of my administration, we will end the war on police. That is one thing that we need to do. Get rid of bail reform, protect their qualified immunity. Secondly, no more unconstitutional mandates, whether it's a mask, whether it's a vaccine. The choice to get the vaccine or wear a mask should be you and your doctors and your families. The government should not be involved in that. Third, we need to reduce taxes in New York, and we need to reduce regulation the same way President Trump reduced regulation in Washington, D.C. when he was president. I was involved in that in his campaign promise when he said for every regulation he'd sign into law, he would cut 2. That number was over 8-1 by the time he left office. So look, those are our main 3 pillars. We have others. We want more choice in education for families. So that means a tax voucher program. It means more charter schools. We want more options. I believe that the parents are the primary stakeholders in our child's education, not the government and not the state. So you said that stop declaring war on the police. Can you make sure to end the hate crime in Asian community in New York? I think that's very important. And I think that's one of the things I've spoke to a few different of the Asian groups in New York here about that. It's something that I'm very focused on. Obviously, we've seen this go up about 130% over the last 4 or 5 years. And I think, unfortunately, we're seeing it in a lot of neighborhoods that maybe dislike the police so much, that have pushed this false narrative of, Black Lives Matter, only Black Lives Matter. For us, it's a matter of making sure we protect the police and empower the police so that way they can go after all hate crimes, including Asian hate crimes. I think President Biden is doing that. He's funding more to the police than, defund the police. I don't think that's true. I think, look at the budget. There's less money for the police now under President Biden. Certainly, I can speak in New York City. The police have been defunded by $700 million over the last couple of years. So the numbers just don't line up with what maybe President Biden may be saying in the State of the Union. But I always say this. Look at the budget, because you cannot lie from where the numbers are. And in that budget, you'll see that his support for the police is nowhere near as strong as that of President Trump. You are competing against your Republican Party candidate as well, such as the so-called President Trump's favorite sheriff, Mike Carpinelli, Rob Astorino, Derek Gibson, Lee Zeldin, and Harry Wilson. What distinguishes your platform from these candidates and makes you a better choice for New Yorkers? Well, I think there are a lot of similarities. I think the biggest difference is I think you're going to have some of the other guys that I'm competing against for the Republican nomination. I think they're going to go into Albany if they were to win and tweak things a little bit. You're going to have somebody like myself come into Albany, similar to the way that Rudy Giuliani was able to do in New York City in the 90s, similar to the way that Donald Trump was able to do in Washington 5 years ago with a wrecking ball and changing Albany from the outside in. And I think that's so important from a stylistic standpoint. What's also more, and I think this is exciting as somebody who is the candidate, you have seen from our campaign a 20-point lead in the most recent poll out last week against those other Republican nominees that you mentioned. Okay. All right. I'm sorry we lost your camera now. Can you still hear us? Andrew? We are sorry, we are losing our connection with Andrew. Sorry. We have lost your connection. Okay. Now, any campaign for public office needs funding. How do you proceed your statewide campaigns to November 8th? Do you count on public donation or corporate contributions? Absolutely. Public donations are so important, right? I mean, it's all about making sure as many New Yorkers, as many Americans
are willing to donate as possible. And even if it's $1, $5, obviously we have some larger dollar donations. But anybody who is willing, anybody who's interested, who wants to learn more, I urge to go to nyforgiuliani.com. That's nyforgiuliani.com. And you can learn more about us and you can donate there. Okay. If you become a governor of New York, the great state of New York, would you have a thought, would you give a thought to making a proclamation that honors the Cambodian killing field veterans who died fighting for freedom? Look, I would look at this. I would want to make sure that I speak with the community, figure out what is important, how it aligns with us in New York and our American values, and I would be willing to have that conversation and listen. Okay, we've seen hate crimes against the Asian community, hate crimes against Asians skyrocketed 150%. During this pandemic. What are you going to do about it if you get elected? So I think for us, first and foremost, we have to have a hate crimes task force. And I think there needs to be a unit dedicated specifically to Asian hate crimes and figuring out exactly what the genesis of all of the Asian hate crimes specifically is. But, the problem is we're seeing this across the board. It's also anti-Semitic hate crimes with Jewish New Yorkers. So to me, I think there needs to be a little bit more of a message that all Americans, all New Yorkers, really, whether or not we look one way or we practice a religion a certain way, we're pushing in the same direction. We want our state, we want our country, we want our city to be a better place. But to me, I think first and foremost, it's making sure that the police have the resources in a hate crimes division to be able to go after that, go after the genesis, and cut it out from its knees. It's something that my father was able to do in the 90s in New York. It's something that I intend to do when I get elected starting on January 1st, 2023. Okay. Let me move to foreign policy view one more time. The United States suspects Cambodia is hosting a military base to China on the southeastern coast of Cambodia. As governor, do you have any influence at all? And how can you push back China's influence in Cambodia and improve the relationship with the United States? Well, I look forward to working with some of the other Republicans. I look forward to working with some of the other Republican governors, like Ron DeSantis, that we've seen in Florida, who's done such a good job of pushing back against the Biden administration. Because to me, in my 4 years in the White House, one of the many things that I learned, but probably one of the most important things I learned, is just how adversarial China is to the United States and to our values. And I think ultimately democracy and freedom in the Western world. So whatever I can do as governor of New York, whether that means holding different companies liable, whether that means pushing the White House, pushing Washington to hold China accountable, that is something that I certainly am interested in and something that I look at. Obviously, right, as governor, we're focused on domestic policy. But when I look at foreign policy and I look at ways that we would potentially have our influence be felt, China would be the top one on that. Okay. Now, with regard to President Trump and Russia, President Trump used to say President Putin of Russia is a genius. Do you agree with what your president said? So what I would say is this simply, right? I would look at what President Trump did with President Putin, right? Look at what happened under President Obama. Putin annexes Crimea. Then, 4 years of President Trump, what happens? You have the media that comes in and says these false narratives that Trump is Putin's puppet. That is completely the exact opposite. You had 31 sanctions that President Trump put on Russia. He did not approve the Nord Stream 2 pipeline. And instead, now Biden comes in and he ends up invading the rest of Ukraine. What Donald Trump did with Putin was actually genius because he took an evil dictator, a thug, somebody who's committing genocide right now in President Putin, and he held him at bay, and he made Russia that much weaker. Unfortunately, President Biden came right in, and he made him stronger, and that's why Putin is able to go into Ukraine right now. All right. Your Democratic opponent, now let's get back to domestic issues. Your
Democratic opponent, Governor Kathy Hogan, has over $20 million in hand for her gubernatorial race to a full 4-year term as New York governor. Do you think you can defeat her? Yes, I do. And I'll tell How? you why. I think because there are so many New Yorkers, whether you're a Republican, whether you're a Democrat, independent, that are really sick and tired of the policies that she has pushed here in New York. Whether that means rising crime. I call her Crime Wave Kathy because she will not repeal bail reform. She will knock back our police. She does not think crime is a serious issue in New York. Unfortunately, it is. All across our state, crime has gone up over the last couple of years. And under her leadership, it has gotten worse and worse. So first and foremost, we need to keep New York safe. Kathy Hochul is very different than what a Governor Giuliani would be in terms of standing up for our citizens and keeping them safe. I think from an educational standpoint as well, she is completely beholden to the teachers union and actually does not believe that parents should be the primary stakeholders in their kids' education. I believe that the parent actually should be that. It says it in actually Article 26, Section 3 of the UN rights book there. So to us, this is something that should be universal, that we really believe that parents need to be the actual center of there. And she's not pushing for that. On top of the fact that she wants to raise taxes so that we will continue to lead the country in out-migration. For us, it's a matter of making sure life, liberty, and the pursuit of happiness is truly preserved for the individual. Kathy Hochul does not believe that. Okay. According to ABC News, at a press conference in May 2021, you seem to rely on your father's political advice, and you have just said that repeatedly, and your experience as special assistant to President Trump. Now that the two men are battling, both of them are battling charges of violating U.S. laws, will your association with them help or hurt your chance of winning? I think it helps my chances. You know, look, I've never stood away from the fact that I've worked for 4 years for President Trump, that I've known him for over 20 years, that I consider him to be like an uncle figure to me. And also, obviously, when I think of my father, right, you're talking about the greatest mayor in the history of New York City. You're talking about a guy who single-handedly, I would say not single-handedly, but certainly with the help of many great law enforcement officers, but came up with the plan to take down the mafia in New York City, the Italian mob. I am so proud of them, and honestly, that I consider them to be friends and mentors on my team. I'm very, very lucky. Okay. As governor of New York, my last question, Andrew, and I'll let you go. How would you improve imports and exports with Cambodia as a state? Well, look, I think it's so important, and obviously this is something that I think is probably more appropriate for the federal government in Washington, D.C. But I look at it this way, right? I want to make sure that we have a good, strong private sector here in the United States of America. And that means making sure that as long as we can create United States jobs, that to me is important. In New York, we've lost a lot of jobs in New York. Then I am all for making sure that we have trade as long as it's going to support American workers and New York workers. That's who my constituency will be, and I need to make sure that I stand up for them. Just like the way President Trump used to say, America first, right? He is the president of the United States. Well, I say New York first. Now, that doesn't mean New York only. It just means, from my standpoint, I need to stand up for New Yorkers every single day, and that's what we will get. And that means having good, strong relationships all around the world, all around the country, and I find that to be very important. It's something I learned from President Trump, and it's certainly something that I learned from my father, Rudy Giuliani, as well. Okay. My last question. The Prime Minister of Cambodia, Prime Minister Hun Sen, destroyed democracy, and the United States is not happy with that. And he will come to America as chairman of the ASEAN grouping, the 10 countries, nation in Southeast Asia. What can you tell President Biden to tell Prime Minister of Cambodia, Mr. Hun Sen? Well, President Biden doesn't listen to me if you haven't realized that. Well, so I'm not going to attempt to give advice to President Biden. What I can tell you is that I will stand up. What can you tell Hun Sen then? What I will tell you is I will stand up for democracy and freedom all around the world. And that starts in New York,
that starts in the United States of America, but I'm a big believer in making sure that we stand up for everybody's right to pursue life, liberty, and the pursuit of happiness. Okay, thank you. Andrew Giuliani is running for New York governor, and he's associate director of the Office of Public Liaison under President Trump's administration, and also special assistant to President Trump. Andrew, thank you very much for taking the time to be with us. You are outside in the field, in the parking lot somewhere. All right, best of luck to you. Thank you. Thank you. We're in Staten Island. For anybody else who wants to learn more about us or donate to our campaign, go to nyforgiuliani.com. That's nyforgiuliani.com. Thank you very much for having me, and thanks for the time. Have a great day. Thank you. You too. Thank you. លោកអ្នកនាងជាទីមេត្រីអំបញ្ញមិញជាកិច្ចសម្ភាសរវាងខ្ញុំបាទនិងលោក Andrew Giuliani ព្យាយាមចូលឈ្មោះក្នុងការបោះឆ្នោតថ្ងៃទី8ខែវិច្ឆិកាខាងមុខនេះជាអភិបាលរដ្ឋ Governor នៅរដ្ឋ New York តទល់នឹងបេក្ខជនខាងគណៈបកប្រជាធិបតេយ្យអ្នកស្រី Kathy Hogan ដែលជំនួសលោកអភិបាលរដ្ឋ Andrew Cuomo ដែលបានលាលែងកាលពីប្រហែលខែកន្លងទៅនេះបាទយើងសួរលោកថាទី1ថាគាត់មានជំហរយ៉ាងណាដើម្បីឲ្យប្រទេសកម្ពុជានឹងគួរធ្វើយ៉ាងណាដើម្បីឲ្យមានទំនាក់ទំនងល្អឡើងវិញជាមួយនឹងសហរដ្ឋអាមេរិកលោកថាទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកគឺថាប្រទេសកម្ពុជាគួរតែគោរពតាមលក្ខខណ្ឌឬក៏តាមសន្ធិសញ្ញាផ្សេងៗដែលថាមានចែងអំពីការថែរក្សាលទ្ធិប្រជាធិបតេយ្យស្ដារលទ្ធិប្រជាធិបតេយ្យឬក៏សិទ្ធិមនុស្សជាដើមនោះគោរពសិទ្ធិមនុស្សជាដើមនោះបាទហើយលោកថាលោកនឹងព្យាយាមទោះជាថាលោកជាអភិបាលរដ្ឋលោកមិនមានរឿងអ្វីដែលត្រូវទៅលូកលាន់នៅក្នុងកិច្ចការនយោបាយគោលនយោបាយបរទេសក៏ដោយក៏ជាការព្យាយាមរបស់លោកថានឹងធ្វើការជាមួយនឹងអភិបាលរដ្ឋដទៃទៀតដែលមានគំនិតទស្សនៈប្រហែលគ្នាដើម្បីនឹងព្យាយាមឲ្យដូចថាឲ្យមានការស្ថានភាពល្អប្រសើរឡើងវិញនៅក្នុងប្រទេសកម្ពុជាដើម្បីនឹងធ្វើការតាក់ទងប្រស្រ័យជាមិត្តល្អនឹងគ្នាជាមួយនឹងសហរដ្ឋអាមេរិកបន្ទាប់មកយើងសួរថាហើយអ្វីបានជាលោកចង់ចូលឈ្មោះធ្វើអភិបាលរដ្ឋ New York លោកថាមកពីអភិបាលរដ្ឋសប្តាហ៍ថ្ងៃមិនល្អធ្វើស្ថានភាពនៅក្នុងរដ្ឋរបស់លោក New York ហ្នឹងគឺមិនសូវល្អប្រសើរដូច្នេះហើយត្រូវការផ្លាស់ប្ដូរត្រូវការកែលម្អការកែប្រែត្រូវការដូរអ្នកដឹកនាំហើយមួយវិញទៀតនោះលោកមានគេថាសារនយោបាយទៅដល់ពលរដ្ឋបោះឆ្នោតនៅក្នុងរដ្ឋ New York ថាលោកជាបេក្ខជនមួយរូបដែលអាចនឹងធ្វើការកែប្រែអ្វីៗដែលចង់បានឲ្យល្អប្រសើរនោះបាទលោកនិយាយអំពីការរៀនសូត្ររបស់លោកពីឪពុកដែលធ្លាប់ជាអភិបាលក្រុងបូរី New York លោក Rudolph Giuliani លោក Rudolph Giuliani សូមជម្រាបថាលោកក៏ធ្លាប់ព្យាយាមចូលឈ្មោះធ្វើអភិបាលរដ្ឋដែរប៉ុន្តែបោះឆ្នោតមិនជាប់មិនឈ្នះខាងគណៈបកប្រជាធិបតេយ្យលើកនេះកូនរបស់លោកប៉ុន្តែតាមសារព័ត៌មានធំៗនៅក្នុងសហរដ្ឋអាមេរិកហើយនៅរដ្ឋ New York ដែរនោះដូចជានៅ Buffalo News The City និយាយថាលោក Andrew Giuliani ហាក់បីដូចជាឈរលំដាប់ឋានៈក្រោយគេច្រើនគ្នាដែរខាងគណៈបក្សសាធារណរដ្ឋរបស់លោកនេះមិននិយាយពីបេក្ខជនខាងគណៈបកប្រជាធិបតេយ្យទេបាទលោកសង្ឃឹមថានឹងមានការជួយឧបត្ថម្ភពីឯកជនផងពីក្រុមហ៊ុនឬក៏ពីបុគ្គលពលរដ្ឋម្នាក់ធ្វើវិភាគទានដល់ការចូលឈ្មោះរបស់លោកលោកសង្ឃឹមថានឹងមានការចូលរួមពីមនុស្សម្នាយល់អំពីគោលនយោបាយរបស់លោកអ្វីត្បិតតែគោលនយោបាយដែលលោកមានប្រសាសន៍ខ្លះនោះក៏ជាការលំបាកមិនអាចធ្វើទៅបានទេហើយសប្តាហ៍ថ្ងៃនេះក៏គណៈបកប្រជាធិបតេយ្យកំពុងតែធ្វើកិច្ចការដែលលោក Andrew ថាមិនល្អមិនកើតនៅក្នុងរដ្ឋរបស់លោកនោះបាទចំពោះទំនាក់ទំនងជាមួយប្រទេសកម្ពុជាវិញយើងសួរឆ្លាស់គ្នាសំណួរខាងលោកចូលឈ្មោះធ្វើជាអភិបាលរដ្ឋផងយើងនឹងសួរពីគោលជំហរនយោបាយក្រៅប្រទេសរបស់លោកខ្លះៗដែរពីព្រោះលោកធ្លាប់ធ្វើជា
ជំនួយការពិសេសរបស់ប្រធានាធិបតី Donald Trump ហើយលោកបានសារភាពថាលោកមិនប្រែកន្លះពាក្យសម្ដីទេលោកគឺជាមនុស្សដែលរស់នៅធ្វើការងារជាមួយនឹងលោកប្រធានាធិបតី Donald Trump ហើយលោកចាត់ទុកលោក Donald Trump ដូចជាឪពុកមាដូចជាឪពុកលោករៀនបានច្រើនពីលោកប្រធានាធិបតី Trump ហើយនឹងឪពុករបស់លោកដែលជាអតីតអភិបាលក្រុងបូរីញូវយ៉កហើយដែលធ្លាប់បានកម្ចាត់ក្រុម mafia នៅក្នុងរដ្ឋញូវយ៉កហ្នឹងបាទប៉ុន្តែលោកថាអ្វីដែលតេតិននឹងសង្គ្រាមនៅអ៊ុយក្រែនរវាងរុស្ស៊ីនិងអ៊ុយក្រែននៅសប្តាហ៍ថ្ងៃនេះគឺថាមកពីបើសិនណាជាលោក Donald Trump នៅធ្វើជាប្រធានាធិបតីប្រហែលជាលោកពូទីនខាងរុស្ស៊ីមិនឈ្លានពានអ៊ុយក្រែនទេហើយមួយវិញទៀតថាបើប្រសិនណាជាប្រធានាធិបតី Trump ហ្នឹងនៅកាន់អំណាចដល់សប្តាហ៍ថ្ងៃនោះគឺថាគ្មានការឈ្លានពានគ្មានការកាប់សម្លាប់អីដូចសប្តាហ៍ថ្ងៃនោះទេហើយអ្វីដែលអ្នកខ្លះចោទថាលោក Donald Trump ជាកូនតុក្កតាជាកូនជឹងរបស់លោកពូទីននោះគឺជាការនិយាយបំផ្លើសខុសការពិតទាំងស្រុងបាទហើយតេតិននឹងអក្រិតកម្មនៅក្នុងរដ្ឋញូវយ៉កទៅលើសហគមន៍ជនជាតិអាស៊ីចិនកូរ៉េវៀតណាមខ្មែរលាវជាដើមនោះគឺថាបើសិនណាជាលោកជាប់ជាអភិបាលរដ្ឋញូវយ៉កលោកនឹងធ្វើកិច្ចការជាមួយនឹងក្រុមភ្នាក់ងារមានសមត្ថកិច្ចប៉ូលីសហើយនឹងជួបជាមួយនឹងសហគមន៍មេដឹកនាំក្នុងសហគមន៍នីមួយៗថាតើត្រូវធ្វើយ៉ាងណាដើម្បីនឹងបំបត្តិអក្រិតកម្មការស្អប់ខ្ពើមឬក៏ការធ្វើទុកបុកម្នេញដល់ជនជាតិអាស៊ីដែលរស់នៅក្នុងរដ្ឋញូវយ៉កទាំងមូលហ្នឹងបាទហើយលោកនឹងគិតផងដែរថាបើប្រសិនណាជាជាប់ឆ្នោតជាអភិបាលរដ្ឋញូវយ៉កលោកនឹងពិចារណាជាមួយនឹងសហគមន៍នីមួយៗជាពិសេសសហគមន៍ខ្មែរអាមេរិកថាតើគួរមានសេចក្តីប្រកាសទទួលស្គាល់នៅការគេហៅថាទិវាទីវាលមរណៈអ្នកដែលរស់នៅអ្នកដែលតស៊ូពីសម័យមុនដើម្បីសេរីភាពនោះដែលនៅសេសសល់ពីសម័យខ្មែរក្រហមសម័យប្រល័យពូជសាសន៍ហ្នឹងថាតើនឹងមានការទទួលស្គាល់ជាទិវាអ្វីមួយហើយមានសារៈមតិមានអ្វីយ៉ាងណាដែរទេលោកនឹងពិចារណាបាទហើយលោកថាលោករៀនសូត្រពីឪពុករបស់លោកហើយការពិសោធន៍ទាំងឡាយនឹងយកមកអនុវត្តនៅក្នុងពេលដែលលោកកាន់អំណាចយើងខ្ញុំសូមសង្ខេបកិច្ចសភាជាមួយនឹងលោក Andrew Giuliani នេះតែប៉ុណ្ណឹងហើយសូមជូនព័ត៌មានជាតិនិងអន្តរជាតិជាបន្តទៅទៀតបាទមុននឹងជូនព័ត៌មានជាតិនិងអន្តរជាតិយើងសូមជម្រាបជូនថាលោកអ្នកនាងអាចស្វែងរកទំព័រ Facebook របស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សូមជម្រាបថានេះជាការបើកទំព័រជីវិតទី2នៃសារព័ត៌មាន The Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកអ្នកនាងនូវព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយយោធានិងសិល្បៈវប្បធម៌ការអប់រំកីឡានិងកម្មវិធីជាច្រើនផ្សេងទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបម្រើនឹងដើរតាមមាគ៌ាវិជ្ជាជីវៈសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចឥតអនុគ្រោះក្នុងទិសដៅធ្វើវិភាគទានផ្ដាល់យុត្តិធម៌សង្គមមិនស្ថិតក្រោមឥទ្ធិពលក្រុមបកឬពួកណាមួយនោះឡើយបាទតទៅនេះទៀតជាព័ត៌មានជាតិហើយនឹងអន្តរជាតិគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានបង្ហាញសេចក្តីរាយការណ៍របស់ខ្លួនថាយ៉ាងហោចណាស់មានគណៈបកនយោបាយចំនួន17ដែលនឹងត្រូវចូលរួមការបោះឆ្នោតជ្រើសរើសឃុំសង្កាត់នៅថ្ងៃទី5ខែមិថុនាឆ្នាំ2022ខាងមុខនេះអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបលោកហងពុធាបានឲ្យដឹងថាការបោះឆ្នោតឃុំសង្កាត់សម្រាប់នីតិកាលទី5នេះមានគណៈបកនយោបាយចំនួន17បានដាក់បញ្ជីបេក្ខភាពមេឃុំចៅសង្កាត់ឲ្យបម្រើការសម័យបោះឆ្នោតឆ្នាំ2022នេះកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2022កោជបបានចេញសេចក្តីប្រកាសព័ត៌មានស្តីអំពីចំនួនគណៈបកនយោបាយចំនួន17ដែលនឹងត្រូវចូលរួមការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2022ខាងមុខនេះគណៈបកប្រជាជនកម្ពុជាមានបេក្ខជនចូលឈ្មោះចំនួន1652ឃុំគណៈបកភ្លើងទៀនមានបេក្ខជនចូលឈ្មោះចំនួន1632ឃុំគ
គណៈបក15ផ្សេងទៀតមានបេក្ខជនចូលឈ្មោះយ៉ាងច្រើនត្រឹមតែជាង600ឃុំសង្កាត់ប៉ុណ្ណោះគូចបអះអាងថាសម្រាប់ថ្ងៃបញ្ចប់នៃការទទួលពាក្យសុំចុះបញ្ជីបេក្ខជនគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតនិងពិនិត្យពាក្យសុំចុះបញ្ជីបេក្ខជនរយៈពេល1ថ្ងៃក្រោយមកគណៈកម្មាធិការនេះនឹងយកទៅបិទផ្សាយជាសាធារណៈរយៈពេល3ថ្ងៃដើម្បីឲ្យពលរដ្ឋផ្ដល់មតិយោបល់ចំពោះបញ្ជីបេក្ខជននៃគណៈបកនយោបាយនីមួយៗមុននឹងគណៈកម្មការឃុំសង្កាត់រៀបចំបោះឆ្នោតសម្រាប់បដិសេធឬយល់ព្រមតាមការចុះបញ្ជីបេក្ខជនរបស់គណៈបកទាំងនោះអ្នកវិភាគនយោបាយសង្គមនិងជាអនុប្រធានក្រុមប្រឹក្សាភិបាលនៃចលនាពលរដ្ឋដើម្បីប្រជាធិបតេយ្យលោកកឹមសុខបានលើកឡើងក្នុងកម្មវិធី Idea Talk នៃសារព័ត៌មាននៅ Cambodia Daily នៅថ្ងៃទី7ខែមីនាថាការចូលរួមបោះឆ្នោតរបស់គណៈបកក្រៅរដ្ឋាភិបាលជាពិសេសគណៈបកភ្លើងទៀនដែលមានបេក្ខជនជិតស្មើនឹងគណៈបកកាន់អំណាចទៅហើយនោះគ្រាន់តែជាការជួយកំដរដំណើរការបោះឆ្នោតមួយដែលរៀបចំដោយគណៈបកកាន់អំណាចតែប៉ុណ្ណោះលោកកឹមសុខរិះគន់ថាការចូលរួមបោះឆ្នោតជាមួយបកកាន់អំណាចដោយមិនទាមទារឲ្យមានការកែប្រែនីតិវិធីនៃការបោះឆ្នោតឲ្យបានត្រឹមត្រូវមុននឹងខ្លួនចូលរួមបោះឆ្នោតនោះគឺជាការជួយឲ្យបកកាន់អំណាចអាចបន្លំភ្នែកអន្តរជាតិដើម្បីបន្តកាន់អំណាចផ្ដាច់មុខបានយូរអង្វែងតទៅមុខទៀតតែប៉ុណ្ណោះមិនមែនជាការស្ដារលទ្ធិប្រជាធិបតេយ្យអ្វីនោះទេលោកថៃសិដ្ឋាមន្ត្រីនាំពាក្យគណៈបកភ្លើងទៀនបានប្រាប់សារព័ត៌មានក្នុងស្រុកថាគណៈបករបស់លោកទទួលយកការយាយីពីអាជ្ញាធរក្នុងមូលដ្ឋានមកពីគណៈបកប្រជាជនកម្ពុជានៅថ្ងៃនៃការដាក់បញ្ជីបេក្ខភាពមេឃុំចៅសង្កាត់លោកបន្តថាការគម្រាមកំហែងទៅលើបេក្ខជនមេឃុំចៅសង្កាត់ដែលចូលឈ្មោះឲ្យគណៈបកភ្លើងទៀននេះតាមរូបភាពផ្សេងៗដូចជាឈប់ផ្ដល់អំណោយបើមានទុកធរៈក្នុងមូលដ្ឋាននឹងមិនដោះស្រាយជូននិងមិនចេញបានគ្រួសារជាដើមគួរបញ្ជាក់ថាមកកន្លងមកលោកហ៊ុនសែនបានអំពាវនាវឲ្យអាជ្ញាធរមូលដ្ឋានបង្កលក្ខណៈឲ្យគណៈបកទាំងអស់ដែលប្រជែងសម្រាប់ការបោះឆ្នោតឃុំសង្កាត់មានសិទ្ធិជួបជុំសមាជិកសមាជិកានិងលើកផ្លាកដោយគណៈបកកណ្ដាលអំណាចដោយគ្មានការគម្រាមកំហែងណាមួយពីអាជ្ញាធរមូលដ្ឋានគិតត្រឹមដំណាច់ខែមករាឆ្នាំ2022នេះគណៈបកនយោបាយចំនួនប្រទេសកម្ពុជាមានគណៈបកនយោបាយចំនួន45ហើយដែលត្រូវបានក្រសួងមហាផ្ទៃសម្រេចចុះបញ្ជីផ្លូវការនៅក្នុងបញ្ជីគណៈបកនយោបាយនៅក្រសួងមហាផ្ទៃប្រទេសកម្ពុជាគ្រោងនឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នៅថ្ងៃទី5ខែមិថុនាឆ្នាំ2022នេះនឹងត្រូវរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7នៅឆ្នាំ2023ផងដែរលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងគ្រោងនឹងជួបប្រជុំជាមួយភាគីពាក់ព័ន្ធនៅថ្ងៃស្អែកនេះដើម្បីស្វែងរកដំណោះស្រាយវិវាទការងារនៅក្រុមហ៊ុន Casino Naga World គណៈស្ថានទូតអាល្លឺម៉ង់អំពាវនាវជាថ្មីឲ្យភាគីពាក់ព័ន្ធនៅក្នុងវិវាទការងារវិលចូលតុចរចាដើម្បីស្វែងរកដំណោះស្រាយយោងតាមលិខិតអញ្ជើញមួយច្បាប់ចេញកាលពីថ្ងៃទី4ខែមីនាឆ្នាំ2022ដែលទើបផ្សព្វផ្សាយនៅថ្ងៃអង្គារនេះបានឲ្យដឹងថារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងនឹងចូលរួមដោយផ្ទាល់កិច្ចប្រជុំនៅថ្ងៃទី9ខែមីនាឆ្នាំ2022ស្អែកនេះនៅសាលារាជធានីភ្នំពេញវេលាម៉ោង 1 រសៀលលិខិតដដែលអះអាងថាកិច្ចប្រជុំនេះនឹងមានការចូលរួមពីរដ្ឋមន្ត្រីក្រសួងកាងារលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងយុតិធម៌លោកកើតរិទ្ធរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំប៊ុនហេងអគ្គស្នងការនគរបាលរាជធានីភ្នំពេញលោកណេតសាវឿនអភិបាលរាជធានីភ្នំពេញលោកខួងស្រេងនិងស្នងការនគរបាលរាជធានីភ្នំពេញលោកសថេតរួមទាំងមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញលោករតស្រៀងក្រៅពីក្រសួងសមត្ថកិច្ចក៏មានប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយព្រះរាជអាជ្ញាអัยការអមសាលាដំបងរាជធានីភ្នំពេញផងដែរចំណែកស្ថានទូតអាល្លឺម៉ង់ប្រចាំនៅប្រទេសកម្ពុជានៅក្នុងថ្ងៃទិវាសិទ្ធិនារីអន្តរជាតិក៏បានអំពាវនាវជាថ្មីទៀតដោយឲ្យភាគីពាក់ព័ន្ធនៅក្នុងវិវាទការងារ Naga World វិលចូលតុចរចាដើម្បីស្វែងរកដំណោះស្រាយតាមរយៈសេចក្តីថ្លែងការណ៍
មួយបង្ហោះលើបណ្ដាញសង្គម Facebook នៅថ្ងៃនេះឯកអគ្គរដ្ឋទូតអាល្លឺម៉ង់ប្រចាំនៅប្រទេសកម្ពុជាលោក Christian Berger បានជំរុញឲ្យភាគីពាក់ព័ន្ធវិលមករកតុចរចាឡើងវិញដោយហេតុថាការចរចាអាចជោគជ័យទៅបានលុះត្រាតែមានការចូលរួមពីអ្នកតំណាងដែលត្រូវបានជ្រើសរើសលើសពីនេះទៀតអ្នកដែលចរចាក៏មិនត្រូវភ្លេចដែរអ្វីស្វែងរកការសម្រុះសម្រួលគ្នាដោយសុចរិតមិនជាផលប្រយោជន៍ដល់ភាគីពាក់ព័ន្ធនិងជាផលប្រយោជន៍ដល់ភាគីពាក់ព័ន្ធទាំងអស់ការជំរុញជាថ្មីនេះធ្វើឡើងស្របពេលដែលសមត្ថកិច្ចរាជធានីភ្នំពេញនៅតែបន្តធ្វើទុកបុកម្នេញដោយរារាំងរុញច្រានទាំងបង្ខំដើម្បីឲ្យក្រុមកោតក្រ Naga World ចូលក្នុងរថយន្តក្រុងរួចដឹកបញ្ជូនទៅទុកនៅមណ្ឌលចតុលេស័កក្នុងខណ្ឌព្រែកភ្នៅក្នុងឱកាសទិវានារីអន្តរជាតិ8មីនាខួបទី111នេះក្រមសង្គមស៊ីវិលបាននាំគ្នាបង្ហោះពេញប៉ោងនិងកាន់បដាភ្ជាប់ជាមួយរូបថតដោយទាមទារឲ្យដោះលែងថ្នាក់ដឹកនាំនិងសកម្មជនសហជីព Naga World ក្រមអង្គការសង្គមស៊ីវិលបានលើកឡើងថាស្ត្រីនឹងត្រូវបានធានានិងលើកកម្ពស់សិទ្ធិស្ត្រីនឹងត្រូវបានធានានិងលើកកម្ពស់នៅពេលដែលស្ត្រីយល់ដឹងអំពីសិទ្ធិរបស់ពួកគាត់និងហ៊ានប្រើប្រាស់សិទ្ធិរបស់គាត់ហ៊ានក្រោកឈរដើម្បីការពារទប់ស្កាត់លុបបំបាត់នៅពេលដែលមានការរំលោភបំពានសិទ្ធិការងារនិងភាពអយុត្តិធម៌ក្នុងសង្គមក្រមអង្គការសង្គមស៊ីវិលពិតជាកោតសរសើរនៅការលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តប្រកបដោយវិន័យនិងសណ្ដាប់ធ្នាប់ដោយអហិង្សានិងសន្តិវិធីដើម្បីការពារសិទ្ធិការងារនៅក្រុមហ៊ុន Naga World គិតមកទល់ថ្ងៃនេះវិវាទការងារក្រុមហ៊ុន Naga World បានអូសបន្លាយជាង2ខែមកហើយការអូសបន្លាយនេះបានឈានទៅដល់សមត្ថកិច្ចចាប់ឃុំខ្លួនមេដឹកនាំនិងសកម្មជនសហជីពចំនួន11នាក់ដាក់ពន្ធនាគារលោកនាងជាទីមេត្រីប្រទេសរុស្ស៊ីទទួលរងទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរពីប្រទេសលោកសេរីហើយនេះមិនមែនជាលើកទី1ទេក្នុងទសវត្សរ៍1980ដែលពលរដ្ឋក្នុងអតីតសហភាពសូវៀតធ្លាប់រងទណ្ឌកម្មពីលោកខាងលិចរហូតដល់ឈរបន្តកន្ទុយរាប់គីឡូម៉ែត្រចាំទទួលយកការចែករបបនំប៉័ងជាង10ថ្ងៃហើយកងទ័ពរុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែនមិនទាន់អាចត្រួតត្រាបានទាំងស្រុងនៅឡើយទេហើយទទួលរងទណ្ឌកម្មយ៉ាងធ្ងន់តើមេដឹកនាំរុស្ស៊ីគុនគូខុសថាទណ្ឌកម្មសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមិនអាចប៉ះពាល់ដល់ជីវភាពពលរដ្ឋខ្លួនឬយ៉ាងណាខ្ញុំបាទហាសានសូមជូនសេចក្តីរាយការណ៍ពិសេសអំពីឥទ្ធិពលនៃទណ្ឌកម្មលើកក្រោយនេះТемные санкции, о которых все хорошо знают, но высшие должностные лица ведущих стран НАТО допускают и агрессивныеប្រធានាធិបតីរុស្ស៊ី Vladimir Putin សម្រេចចិត្តបញ្ជូនទ័ពជិត2សែននាក់ទាំងជើងគោកទាំងជើងទឹកទាំងជើងអាកាសឡោមព័ទ្ធវាយលុកលុយទន្ទ្រានឈ្លានពានប្រទេសអ៊ុយក្រែនដែលបានឯករាជ្យអធិបតេយ្យមានបូរណភាពដែនដីជាសមាជិកអង្គការសហប្រជាជាតិពេញលេញក្រោយការបោះប្រជាមតិនៅខែធ្នូឆ្នាំ1991ជនជាតិនេះនិយាយភាសាអ៊ុយក្រែនអំបូរភាសាស្លាវិកលាយឡំនឹងភាសារុស្ស៊ីនិងភាសាប៉ូឡូញរុស្ស៊ីជាមហាអំណាចមួយលើโลกដែលមានគ្រឿងសព្វាវុធសម្បើមហិមាសល់ពីអតីតសហភាពសូវៀតសូវៀតមានន័យថាក្រុមប្រឹក្សាពិគ្រោះដែលបង្កើតដំបូងដោយរដ្ឋចំនួន4 Russia, Belarus, Ukraine, Transcaucasia ក្រោយបដិវត្តន៍វណ្ណៈអធនរំលាយរបបសក្តិភូមិរាជានិយមសម្រាប់ផ្ដាច់ពូជរាជវង្សស្ដេច Tsar Nikolai Alexandrovich Romanov ឬ Nicholas ទី2នាឆ្នាំ1917ដោយបក Bolshevik ឬកម្មករកសិករក្រហមភាគច្រើនមាន Vladimir Lenin ជាអ្នកដឹកនាំប្រធានាធិបតី Vladimir Putin យកលេសជាច្រើនបែបដើម្បីវាយប្រហារលើប្រទេសអ៊ុយក្រែន
ដំបូងប្រាប់ពិភពលោកថាវឹកហាត់ធ្វើសម្ពយុទ្ធយោធាម្នាក់ឯងក្រោយមកថាជាមួយប្រទេសបេឡារុសក្រោយមកថាធ្វើប្រតិបត្តិការពិសេសរួចវាយកាន់កាប់តំបន់ Donbass បែកខាងកើតថាដើម្បីការពារជនជាតិរុស្ស៊ីពីការប្រឡាយពូជសាសន៍ជនជាតិរបស់ខ្លួនប្រព្រឹត្តដោយរដ្ឋអំណាចអ៊ុយក្រែនក្រោយមកថាមិនឲ្យអ៊ុយក្រែនចូលជាសមាជិកសហភាពអឺរ៉ុបនិងអង្គការសម្ព័ន្ធភាពយោធា NATO North Atlantic Treaty Organization ជាមួយនឹងប្រទេសជាអតីតសាធារណរដ្ឋក្នុងប្លុកអតីតសហភាពសូវៀតឯទៀត Мирні народи воюючої країни. Ми захищаємось від вторгнення вже 12-й день. ប្រធានាធិបតីប្រទេសអ៊ុយក្រែន Volodymyr Zelensky មានបំណងឲ្យប្រទេសរបស់លោកចូលជាសមាជិកពិតមែនប៉ុន្តែត្រូវបំពេញលក្ខខណ្ឌមួយចំនួនមុននឹងអាចចូលជាសមាជិកក្នុងនាមជាប្រទេសឯករាជ្យអធិបតេយ្យបន្ទាប់មកទៀតរុស្ស៊ីចោទប្រធានាធិបតីអ៊ុយក្រែនថាជាពួកអ៊ីត្លែរឬក្រុមណាតស៊ីប្រធានាធិបតីពូទីនគិតថាកម្លាំងរបស់ខ្លួនអាចវាយកាន់កាប់គ្រប់គ្រងបន្ទប់រដ្ឋាភិបាលអាយ៉ងមួយរណបក្រុងមូស្គូក្នុងរយៈពេល24ម៉ោងឬ48ម៉ោងរុស្ស៊ីបាញ់កំភ្លើងធំបាញ់មីស៊ីលពីរថក្រោះទម្លាក់គ្រាប់បែកពីយន្តហោះលើក្រុងធំចំតំបន់ជនស៊ីវិលរស់នៅបណ្ដាលឲ្យស្លាប់រងរបួសជាច្រើននិងបង្កើនជនភៀសសឹកជិត1លាននាក់រត់ទៅជ្រកក្នុងប្រទេសជិតខាងស្ថានភាពកាន់តែតានតឹងសោកនាដកម្មលើពលរដ្ឋអ៊ុយក្រែនកាន់តែធ្ងន់ធ្ងរហើយពលរដ្ឋអ៊ុយក្រែនទាំងប្រុសទាំងស្រីក៏មិនព្រមលុតជង្គង់ចុះចាញ់នៅតែបន្តប្រយុទ្ធតតាំងការពារទឹកដីរបស់គេហេតុការណ៍នេះតម្រូវឲ្យប្រទេសលោកសេរីបញ្ចុះមតិចាត់វិធានការបង្អង់លបឿនឈ្លានពានពីរុស្ស៊ីដំបូងគេរួមគ្នាដាក់ទណ្ឌកម្មសេដ្ឋកិច្ចផ្ដាច់ជំនួញជាមួយគ្នាលើជំនួញធំ5យ៉ាងធ្លាប់ជួញដូរទិញលក់ជាមួយរុស្ស៊ីពីឆ្នាំ2019មកគឺប្រេងឥន្ធនៈអូស្មန်ធ្យូងថ្មលោហៈធាតុមានតម្លៃនិងសៃឡាធាតុដែក iron និងសាំងលោហៈឬដែករំលាយចូលគ្នា steel ជីបាយដំណាំផលិតផលគីមីប៉ុន្តែរុស្ស៊ីមិនទាន់បង្អង់ដៃទេនៅតែសម្ដែងរិទ្ធប្រើកម្លាំងយោធាវាយប្រហារឥតឈប់ឈរសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសសេរីជឿនលឿនឯទៀតមានជប៉ុនជាដើមបន្តបន្ថែមទណ្ឌកម្មលើរដ្ឋការក្រុងមូស្គូដ៏ធ្ងន់ធ្ងរមិនធ្លាប់មានពីមុនមកគឺទណ្ឌកម្មហិរញ្ញវត្ថុពលគឺកាត់ផ្ដាច់ចរាចរណ៍រូបិយប័ណ្ណក្នុងចំនួនជាមួយធនាគារធំនៃប្រទេសរុស្ស៊ីជាមួយធនាគារជាង 40000 ក្នុងពិភពលោកទណ្ឌកម្មចុងក្រោយនេះប៉ះលើធនាគារជាតិរុស្ស៊ីដែលមិនអាចប្រើប្រាស់ដកបញ្ចេញបញ្ចូលទឹកប្រាក់$600,000 លានទំនិញសពសារពើឡើងថ្លៃពលរដ្ឋរុស្ស៊ីព្រួយបារម្ភនឹងលុយរូបលអត់តម្លៃធនាគារគ្មានរូបិយប័ណ្ណអន្តរជាតិដូរដូចជាដុល្លារនិងអឺរ៉ូបានឈរតម្រង់ជួរទៅបើកលុយរបស់គេចេញពីធនាគារតម្លៃភាគហ៊ុនស្តុកនៃធនាគាររុស្ស៊ី Sberbank នៅទីផ្សារស្តុកក្រុងឡុងដប្រទេសអង់គ្លេសអស់តម្លៃ 95% ត្រូវបិទទ្វាររដ្ឋាភិបាលរុស្ស៊ីអត់ចំណូលបន្ទាប់មកប្រទេសទាំងអស់សហការគ្នាស្វែងរកទ្រព្យសម្បត្តិមហាសេដ្ឋីរុស្ស៊ីដែលមានលុយដាក់ទុនជុំវិញពិភពលោកខាងអចលនទ្រព្យមានដូចជាទិញដីធ្លីអគារផ្ទះសម្បែងឬបើកក្រុមហ៊ុនធំផ្សេងជាដើមប្រធានាធិបតីពូទីនមានលុយរាប់ពាន់លានដុល្លារមិនប្រើឈ្មោះខ្លួនផ្ទាល់ដាក់ហ៊ុនជាមួយគូកនមិត្តសម្លាញ់មហាសេដ្ឋីមួយក្តាប់តូចហៅថា oligarch ក្រុមមនុស្សជំនិតមានការទុកចិត្តពីប្រធានាធិបតីពូទីនរកស៊ីខាងលក់គ្រឿងអាវុធគ្រប់គ្រងក្រុមហ៊ុនប្រេងអូស្មန်ខាងអចលនទ្រព្យទទួលផលវិបាកផ្ទាល់មុនគេពីទណ្ឌកម្មហិរញ្ញវត្ថុអ្នកទាំងនោះបានសុំឲ្យពូទីនបញ្ចប់សង្គ្រាមតាមការផ្សាយពីសារព័ត៌មាន Bloomberg និង Yahoo មហាសេដ្ឋីរុស្ស៊ីប្រមាណ20នាក់ខាតទុនម្នាក់ប្រមាណជាង$10,000 លានឬសរុបចំនួន$80,000 លានចាប់ពីថ្ងៃអនុវត្តទណ្ឌកម្មសេដ្ឋកិច្ចនិងហិរញ្ញវត្ថុពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមហាសេដ្ឋីជុំវិញលោកពូទីនមាន Alisher Usmanov ខាត$1,700 លាននិងអស់កប៉ាល់ប្រណិតមួយគ្រឿងចតនៅអាល្លឺម៉ង់មានតម្លៃ$600 លានមហាសេដ្ឋីខាតធំជាងគេគឺ Gennady Timchenko ពីក្រុមហ៊ុន Volga Group គឺធ្លាក់ទ្រព្យសម្បត្តិពី$22 លានមកនៅ$11,000 លានLeonid Mikhelson ថៅកែក្រុមហ៊ុន Novatech ខាតអស់$10,500 លានAlexei Mordashov ថៅកែក្រុមហ៊ុនរ៉ែខាតអស់$5,600 លានVladimir Potanin ខាត 1/3 នៃទ្រព្យសរុប$80,000 លានថៅកែក្រុមហ៊ុនធនាគារ Mikhail Friedman មិនអាចគ្រប់គ្រងកាន់កាប់ទ្រព្យរបស់ខ្លួនតម្លៃប្រមាណ$10,000 លានយោងតាមទស្សនាវដ្តី Forbes ផ្សាយថ្ងៃទី1 ខែមីនាឥឡូវនេះរដ្ឋាភិបាលប្រទេសសេរីខាត់ទុករឹបអូសកប៉ាល់ប្រណិតជិះដើរលេងហៅថាយ៉ាតពីមហាសេដ្ឋីរុស្ស៊ីដោយតទៅនេះដោយផ្ដើមពីអាល្លឺម៉ង់និងបារាំង
Alexander Abramov កប៉ាល់ឈ្មោះ Titan តម្លៃ$82 លានចុះឈ្មោះនៅប្រទេសកោះ Bermuda ឃើញចតនៅប្រទេស Maldives Roman Abramovich មានកប៉ាល់2ឈ្មោះ Eclipse តម្លៃ$488 លានចុះឈ្មោះនៅ Bermuda ឃើញចតនៅម្ដុំកោះ San Matang និង British Virgin Island និងកប៉ាល់មួយទៀតឈ្មោះ Solaris តម្លៃ$474 លានចុះឈ្មោះនៅ Bermuda ឃើញចតនៅ Barcelona ប្រទេសអេស្ប៉ាញ Farhad Akhmedov កប៉ាល់ឈ្មោះ Luna តម្លៃ$196 លានចុះឈ្មោះនៅប្រទេសកោះ Marshall Islands ឃើញចតនៅប្រទេសអាល្លឺម៉ង់ Vacek Alek Perov កប៉ាល់ឈ្មោះ Galactica Supernova តម្លៃ$67 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចេញដំណើរពីឆ្នេរសមុទ្រប្រទេស Montenegro Alexei Mordashov កប៉ាល់2ឈ្មោះ Lady M តម្លៃ$27 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅប្រទេសអ៊ីតាលីនិងកប៉ាល់ឈ្មោះ Nor មិនដឹងតម្លៃចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅប្រទេសកោះ Seychelles Oleg Deripaska កប៉ាល់ឈ្មោះ Clio តម្លៃ$58 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅ Maldives Alexander Frolov កប៉ាល់ឈ្មោះ Dream តម្លៃ$3 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅ Croatia Sergei Galitsky កប៉ាល់ឈ្មោះ Quantum Blue តម្លៃ$213 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតរួចចេញពីប្រទេស Monaco Andrei Guriev កប៉ាល់ឈ្មោះ Alpha Nero តម្លៃ$81 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅកោះ San Matang Igor Kesaev កប៉ាល់2ឈ្មោះ My Sky តម្លៃ$30 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅ Maldives និងឈ្មោះ Sky តម្លៃ$23 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅ Saint Barth Anatoly Lomakin កប៉ាល់ឈ្មោះ Sea and Earth តម្លៃ$58 លានចុះឈ្មោះនៅកោះ Marshall Islands ឃើញចតនៅប្រទេសអារ៉ាប់រួម Igor Makarov កប៉ាល់ឈ្មោះ Arati 1តម្លៃ$7 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅ Saint Augustine Florida សហរដ្ឋអាមេរិក Iskander Makhmudov កប៉ាល់ឈ្មោះ Predator តម្លៃ$55 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅប្រទេសអ៊ីតាលី Andrei Melnichenko កប៉ាល់2ឈ្មោះ A តម្លៃ$204 លានចុះឈ្មោះនៅកោះ Isle of Man ឃើញចតនៅប្រទេសអារ៉ាប់រួមនិងឈ្មោះ SYA មិនដាក់តម្លៃចុះឈ្មោះនៅប្រទេសអង់គ្លេសឃើញចតនៅប្រទេសអ៊ីតាលី Leonid Michelson កប៉ាល់ឈ្មោះ Pacific តម្លៃ$115 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅប្រទេស Costa Rica អាមេរិកកណ្ដាល Andrei Molchanov កប៉ាល់ឈ្មោះ Aurora តម្លៃ$110 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅ Barcelona ប្រទេសអេស្ប៉ាញ Alexander Nessis កប៉ាល់ឈ្មោះ Romea តម្លៃ$110 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅប្រទេស Seychelles Vladimir Potanin កប៉ាល់ឈ្មោះ Nirvana ឬនិព្វានមិនដាក់តម្លៃចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅប្រទេស Maldives ក្នុងសមុទ្រឥណ្ឌា Mikhail Prokhorov កប៉ាល់ឈ្មោះ Palladium តម្លៃ$157 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅ Barcelona ប្រទេសអេស្ប៉ាញ Dmitry Pompiansky កប៉ាល់ឈ្មោះ Axioma តម្លៃ$42 លានចុះឈ្មោះនៅកោះ Malta ឃើញចតនៅផែដែនដីអង់គ្លេស English Harbour Antigua Barbuda Viktor Rashnikov កប៉ាល់ឈ្មោះ Ocean Victory តម្លៃ$294 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅប្រទេស Maldives Arkady Rotenberg កប៉ាល់ឈ្មោះ Rahil តម្លៃ$38 លានចុះឈ្មោះនៅប្រទេសរុស្ស៊ីឃើញចតនៅ Istanbul ប្រទេសទួរគី Dmitry Rybolovlev កប៉ាល់ឈ្មោះ Anna មិនដាក់តម្លៃចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅអាមេរិកកណ្ដាលតាមកោះ Canuan Saint Vincent និង Grenadines Anatoly Sedik កប៉ាល់ឈ្មោះ Hermitage តម្លៃ$73 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចេញពីប្រទេស Seychelles Eugene Swidler មានសញ្ជាតិអាមេរិកនិងអង់គ្លេសកប៉ាល់ឈ្មោះ Le Grand Bleu តម្លៃ$109 លានចុះឈ្មោះនៅប្រទេស Bermuda ឃើញចតនៅកោះ San Matang
Andre Skok កប៉ាល់ឈ្មោះ Madame Gu តម្លៃ$156 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅប្រទេសអារ៉ាប់រួម Alexander Svetakov កប៉ាល់ឈ្មោះ Cloud Break តម្លៃ$98 លានចុះឈ្មោះនៅកោះ Cayman Islands ឃើញចតនៅកោះ Seychelles Gennady Timchenko កប៉ាល់ឈ្មោះ Lena តម្លៃ$8 លានចុះឈ្មោះនៅកោះ British Virgin Islands ឃើញចតនៅប្រទេសអ៊ីតាលី Oleg Tinkov កប៉ាល់2ឈ្មោះ La Dacha មិនដាក់តម្លៃចុះឈ្មោះនៅប្រទេសរុស្ស៊ីឃើញចតនៅ Cabo San Lucas ប្រទេសមិចស៊ិកនិងឈ្មោះ YCM 90តម្លៃ$2 លានចុះឈ្មោះនៅកោះ Cayman Islands មិនទាន់ដឹងចតនៅទីណា Victor Vixelberg កប៉ាល់ឈ្មោះ Tango តម្លៃ$90 លានចុះឈ្មោះនៅប្រទេសកោះ Cook Islands ឃើញចតនៅ Palma de Mallorca ប្រទេសអេស្ប៉ាញយោងតាមការផ្សាយក្នុងទូរទស្សន៍ MSNBC យប់ថ្ងៃសុក្រទី4មីនាជនជាតិអ៊ុយក្រែនឈ្មោះ Taras Ostapchu ជាអ្នកបច្ចេកទេសថែទាំកប៉ាល់មហាសេដ្ឋីរុស្ស៊ីម្នាក់ជាឈ្មួញគ្រឿងអាវុធបានពន្លិចកប៉ាល់ចៅហ្វាយរបស់ខ្លួនលិចពាក់កណ្ដាលតួក្នុងទឹកព្រោះឈឺចាប់និងរុស្ស៊ីវាយប្រហារលើមាតុភូមិខ្លួនប៉ះចំអគារគាត់ធ្លាប់រស់នៅអាជ្ញាធរអេស្ប៉ាញចាប់លោក Taras Ostapchu ទៅឡើងតុលាការប៉ុន្តែដោះលែងវិញ Taras Ostapchu និយាយថាលោកអត់ស្ដាយក្រោយឡើយបើមានឱកាសលោកនឹងធ្វើអញ្ចឹងទៀតព្រោះជាការឆ្លើយតបនឹងការឈ្លានពានបាញ់សម្លាប់ជនស៊ីវិលតុលាការដោះលែងវិញហើយឥឡូវនេះលោកវិលចូលទៅស្រុកកំណើតកាន់កំភ្លើងច្បាំងនឹងទាហានរុស្ស៊ីទណ្ឌកម្មទាំងពីរប្រភេទសេដ្ឋកិច្ចផងហិរញ្ញវត្ថុផងជំរុញឲ្យប្រធានាធិបតីពូទីនស្នើដោយទទូចឲ្យលោកខាងលិចឈប់បន្ថែមទណ្ឌកម្មធ្ងន់ធ្ងរតទៅទៀតលោកខាងលិចមិនទាន់ជឿទុកចិត្តលោកពូទីនទេការិយាល័យសុភាចារបរិះនៃតុលាការអក្រិតកម្មអន្តរជាតិ ICC ចាប់ផ្ដើមស៊ើបអង្កេតករណីអក្រិតកម្មសង្គ្រាមលើប្រធានាធិបតីពូទីនដំណើរពេលគ្នានេះសហរដ្ឋអាមេរិកកាណាដារួមទាំងសម្ព័ន្ធមិត្ត19ប្រទេសនៅអឺរ៉ុបបន្តផ្ដល់ជំនួយយោធានិងមនុស្សធម៌ទៅឲ្យកងទ័ពនិងពលរដ្ឋស៊ីវិលអ៊ុយក្រែនព្រោះឃើញសេចក្តីក្លាហានជនជាតិនេះប្រទេសបញ្ជូនជំនួយទាំងនោះក្រៅពីសហរដ្ឋអាមេរិកនិងកាណាដាមានអាល្លឺម៉ង់ 1000 រ៉ុបកែបកំទេចរថក្រោះ500 កំជ្រួចដីអាកាស Stinger បាញ់យន្តហោះស៊ុយអែត 5000 រ៉ុបកែបកំទេចរថក្រោះនិងអាវក្រោះបារាំងឲ្យប្រេងឥន្ធនៈនិងជំនួយមនុស្សធម៌អង់គ្លេសមិនបញ្ជាក់បែលហ្សិកប្រេងឥន្ធនៈជិត 4000 តោនកំភ្លើងយន្ត 3000 ដើមរ៉ុបកែបកំទេចរថក្រោះ 200 ដើមហូឡង់ឲ្យមីស៊ីល Stinger 200 គ្រឿងកំភ្លើងពួនបាញ់ចំណុចដាវ Sniper និងមួកដែកសាធារណរដ្ឋឆែកឲ្យកំភ្លើងត្បាល់ 4000 ដើមកំភ្លើងខ្លី 3000 ដើមកំភ្លើងវែង 7000 ដើមកំភ្លើងយន្ត 3000 ដើមនិងគ្រាប់ 1 លានគ្រាប់ព័រទុយហ្គេឲ្យកែវឆ្លោះពេលយប់អាវក្រោះមួកដែកគ្រាប់បែកដៃកំភ្លើងស្វ័យប្រវត្តិប្រភេទ G3 ក្រិចមិនបញ្ជាក់ជំនួយរ៉ូម៉ានីជួយព្យាបាលអ្នករបួសតាមមន្ទីរពេទ្យចំនួន 11ឲ្យអាវក្រោះមួកដែកនិងសម្ភារៈផ្សេងទៀតរីឯជំនួយមនុស្សធម៌អ៊ីតាលីជួយ110 លានអឺរ៉ូហូឡង់20 លានអឺរ៉ូអេស្ប៉ាញឲ្យបរិក្ខារពេទ្យ20 តោននិងអាវក្រោះអ៊ីស្រាអែលឲ្យជំនួយ100 តោនជាបរិក្ខារពេទ្យម៉ាស៊ីនច្រោះទឹកតង់ភួយរុំដេកក្រិចនិងទួរគីបញ្ជូនជំនួយមនុស្សធម៌តាមឡានដឹកជញ្ជូនតាមរយៈអង្គការអត្ថច័ន្ទក្រហមកាត់តាមប្រទេសរ៉ូម៉ានីម៉ូលដូវ៉ាប៉ូឡូញប្រធានាធិបតីសហរដ្ឋអាមេរិក Joe Biden និយាយថាវិធីដាក់ទណ្ឌកម្មធ្ងន់ធ្ងរនៅមានតទៅទៀតមិនទាន់អស់ទេខ្ញុំហាសាន The Cambodia Daily រដ្ឋធានី Washington Vladimir Putin sought to shake the very foundations of the free world thinking he could make it bend to his menacing ways ប្រធានរាជបណ្ឌិតសភាប្រទេសកម្ពុជាលោកបណ្ឌិតសុកទូចបានលើកឡើងថាជនជាតិវៀតណាមដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាជាពិសេសលើផ្ទះបណ្ដែតនៅបឹងទន្លេសាបបានប្រើប្រាស់ឧបករណ៍ខុសច្បាប់ដើម្បីឆក់ត្រីក្នុងទន្លេធ្វើឲ្យបាត់បង់ត្រីបឹងទន្លេសាបនៅប្រទេសកម្ពុជាលោកសុកទូចបង្ហាញវីដេអូឃ្លីបជាង1នាទីដែលបង្ហោះលើបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី7 ខែមីនាឆ្នាំ2022អំឡុងពេលចុះពិនិត្យមើលសកម្មភាពជនជាតិវៀតណាមរស់នៅផ្ទះបណ្ដែតទឹកនៅបឹងទន្លេសាបក្នុងប្រទេសកម្ពុជាលោកសុកទូចលើកឡើងដោយប្រហែលសម្ដៅលើជនជាតិវៀតណាមថាអ្នកមករស់នៅលើទឹកដីប្រទេសកម្ពុជាអ្នកធ្វើបាននៅលើទឹកដីខ្ញុំហើយចុះហេតុអ្វីអ្នកកំទេចត្រីនៅក្នុងទន្លេខ្ញុំទៀតលោកបន្តថាអ្នកគិតមើលទៅអ្នកប្រព្រឹត្តខុសច្បាប់អ្នកឆក់ត្រជាក់យ៉ាងកាវ
ឆក់ក្តៅឈឹបយន្តឆក់ទូកលឿនក្នុងដែន60ម៉ែត្រ4ជ្រុងហើយអូសយកត្រីទាំងត្រីស្រកាទាំងត្រីអត់ស្រកាចំណែកឯត្រីតូចៗវិញនៅពេលអ្នកប្រើការមិនកើតអ្នកបែរជាយកទៅធ្វើជីតើឲ្យខ្ញុំទ្រាំនឹងសកម្មភាពរបស់អ្នកបានយ៉ាងដូចម្តេចទៅនៅក្នុងវីដេអូឃ្លីបជាង1នាទីដែលលោកសុកទូចក៏បានលើកកំភ្លើងបាញ់គំរាមទៅជនជាតិវៀតណាមមួយគ្រាប់អំឡុងពេលដែលជនជាតិវៀតណាមរូបនោះបំរុងបើកទូកកិច្ចដោយឧបករណ៍ឆក់ត្រជាក់យកត្រីនៅកន្លែងដែលពួកគេកំពុងរស់នៅលើផ្ទៃទឹកក្នុងបឹងទន្លេសាបបច្ចុប្បន្នជនជាតិវៀតណាមជាច្រើនអ្នកបាននឹងកំពុងរស់នៅលើផ្ទះបណ្ដែតទឹកលើផ្ទៃបឹងទន្លេសាបនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តកំពង់ឆ្នាំងព្រៃវែងខេត្តកណ្ដាលជាដើមក្រោយពីរដ្ឋាភិបាលវៀតណាមមិនព្រមទទួលយកទៅស្រុកកំណើតវិញកាលពីខែមិថុនាឆ្នាំ2021អាជ្ញាធររាជធានីភ្នំពេញបានជំលះពលរដ្ឋវៀតណាមដែលរស់នៅលើផ្ទះបណ្ដែតទឹកតាមដងទន្លេក្នុងខណ្ឌជ្រោយចង្វាឲ្យទៅរស់នៅខណ្ឌព្រែកភ្នៅវិញប៉ុន្តែអំឡុងពេលជំលះនោះក៏បានធ្វើឲ្យពលរដ្ឋមួយចំនួនបាននាំគ្នាធ្វើដំណើរវិលត្រឡប់ទៅស្រុកកំណើតវិញតាមច្រកក្អមសំណស្រុកលើកដែកខេត្តកណ្ដាលហើយពេលទៅដល់ជិតដល់ព្រំដែននោះវៀតណាមបិទច្រកដោយមិនទទួលយកពលរដ្ឋរបស់ខ្លួនចូលស្រុកប្រទេសវៀតណាមឡើយកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2022អគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃលោកប៉ៅភ័ក្របានជំរុញឲ្យធ្វើវិសោធនកម្មច្បាប់អន្តរប្រវេសន៍ឆ្នាំ1994ជាបន្ទាន់ដើម្បីធានាអំពីប្រសិទ្ធភាពនៃការគ្រប់គ្រងជនអន្តរប្រវេសន៍រស់នៅខុសច្បាប់ទោះជាយ៉ាងណាក៏ដោយអាជ្ញាធរវៀតណាមមិនព្រមទទួលយកពលរដ្ឋរបស់ខ្លួននោះទោះបីពួកគេខ្លះចង់ត្រឡប់ទៅវៀតណាមវិញក៏ដោយពីខេត្តឧត្តរមានជ័យនៅក្នុងថ្ងៃអបអរសាទរខួបលើកទី111នៃទិវាអន្តរជាតិនារី8មីនាអ្នកស្រីហួយម៉ៃជនរងគ្រោះក្នុងចំនួនដីធ្លីបានបាត់បង់គ្រប់យ៉ាងតាំងពីទ្រព្យសម្បត្តិរហូតដល់គ្រួសារដោយសារតែតស៊ូប្រឆាំងជាមួយក្រុមហ៊ុនស្ករថៃមិត្តភ័ណ្ឌដែលជាក្រុមហ៊ុនស្ករដ៏ធំបំផុតនៅអាស៊ីដែលនឹងជាអ្នកផ្គត់ផ្គង់ដ៏សំខាន់មួយក្នុងចំណោមអ្នកផ្គត់ផ្គង់ធំ3ដល់ក្រុមហ៊ុនភេសជ្ជៈ Coca-Cola ស្នើដល់រាជរដ្ឋាភិបាលឲ្យផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះទាំងអស់និងឈប់ធ្វើបាបស្ត្រីដែលកំពុងរងគ្រោះនៅក្នុងចំនួនដីធ្លីលោកតាំងសារដាមានសេចក្តីរាយការណ៍អំពីរឿងនេះដូចតទៅនេះស្ត្រីវ័យ60ឆ្នាំមានកូន8នាក់អ្នកស្រីហួយម៉ៃបានខិតខំតស៊ូប្រឆាំងជាមួយក្រុមហ៊ុន Midpol ដែលជាក្រុមហ៊ុនស្ករសដ៏ធំបំផុតនៅអាស៊ីតាំងពីឆ្នាំ2009មកករណីក្តីក្តាំរបស់អ្នកស្រីនៅតុលាការនៃប្រទេសថៃនៅតែបន្តនៅឡើយពីព្រោះនៅខែកក្កដាឆ្នាំ2020កន្លងទៅអ្នកស្រីនិងជនរងគ្រោះផ្សេងទៀតទទួលបាននៅសេចក្តីសម្រេចយល់ស្របពីសាលាឧទ្ធរថៃបានអនុញ្ញាតឲ្យគ្រួសាររងគ្រោះដាក់ពាក្យបណ្ដឹងជាសមរភាពហើយរឿងក្តីនេះកំពុងធ្វើដំណើរឆ្ពោះទៅរកសវនាការគ្រួសាររបស់អ្នកស្រីហួយម៉ៃបានក្លាយជាគ្រួសារអនាថាជាស្ត្រីមេម៉ាយព្រាត់ប្រាសម្ដាយកូននិងគ្មានប្រាក់ចំណូលចាប់តាំងពីឆ្នាំ2009បន្ទាប់ពីកងរាជអាវុធហត្ថបានដុតផ្ទះរបស់អ្នកស្រីនិងផ្ទះប្រជាជនជាង100គ្រួសារផ្សេងទៀតនៅភូមិបោះសង្កាត់កូនគ្រៀលស្រុកសំរោងខេត្តឧត្តរមានជ័យអ្នកស្រីបានថ្លែងថាកូនរបស់អ្នកស្រី4នាក់បានទៅរកការងារធ្វើនៅប្រទេសថៃប៉ុន្តែបាត់ខ្លួនម្នាក់រហូតមកទល់សប្តាហ៍ថ្ងៃមិនដឹងថាស្លាប់ឬរស់នៅឡើយទេចំណែកឯប្តីរបស់អ្នកស្រីបានស្លាប់ដោយសារតែពិបាកចិត្តព្រោះតែដីកាចាប់ខ្លួនរបស់តុលាការអ្នកស្រីថាសប្តាហ៍ថ្ងៃនេះអ្នកស្រីរស់នៅដូចជានាងបដាចាក្រឡេកទៅខាងនេះបាត់កូនក្រឡេកទៅនោះបាត់ប្តីឥឡូវនៅតែ2នាក់កូនការបាត់បង់គ្រប់យ៉ាងរបស់គ្រួសារអ្នកស្រីនិងពលរដ្ឋរាប់រយគ្រួសារទៀតដោយសារក្រុមហ៊ុន Midpol ដែលជាក្រុមហ៊ុនរបស់លោកអ៊ីសារ៉ាវងកូសគិតប្រធានសភាពាណិជ្ជកម្មរបស់ថៃជាបរិសម្នាក់ដែលមានទ្រព្យសម្បត្តិរហូតដល់តម្លៃមួយកណ្ដុកសញ្ញា$5000 លានសហរដ្ឋអាមេរិកគឺគាត់ជាសេដ្ឋីមានបំផុតទី20នៅក្នុងប្រទេសថៃអ្នកស្រីបានថ្លែងថាប្រសិនបើមន្ត្រីមិនពុករលួយក៏ក្រុមហ៊ុនមិនធ្វើអំពើសាហាវឃោរឃៅចំពោះអ្នកភូមិនៅទីនេះដែរគេដុតផ្ទះនិងប្លន់យកដីរបស់ពួកអ្នកភូមិគេប្លន់យកដីរបស់អ្នកស្រីហើយគេចាប់អ្នកស្រីដាក់គុកទាំងមានផ្ទៃពោះ5ខែទៀតផងអ្នកស្រីបានសម្រាលកូនក្នុងគុកគេគ្រាន់តែយកអ្នកស្រីទៅសម្រាលកូននៅឯមន្ទីរពេទ្យខេត្តមួយផ្លែតនៅពេលដែលសម្រាលកូនរួចគេយកទាំងកូនទាំងម្ដាយមកដាក់គុកវិញភ្លាមដោយមិនបានឲ្យដេកពេទ្យសូម្បីតែមួយយប់នោះឡើយអ្នកស្រីបានថ្លែងថាអ្នកស្រីបានចេញពីពន្ធនាគារវិញក្រោយពីបានទទួលនៅសំណងពីក្រុមហ៊ុនបន្ទាប់ពីជាប់ពន្ធនាគារអស់រយៈពេល8ខែដោយអ្នកស្រីពុំបានដឹងថាគេចោទអំពីរឿងអ្វីផងនោះ
បច្ចុប្បន្នអ្នកស្រីទទួលបានដី2ហិកតាដែលរដ្ឋាភិបាលធ្វើសម្បទានសង្គមគិច្ចទៅឲ្យពលរដ្ឋដោយអះអាងថាពុំមែនជាការផ្ដល់ឲ្យតាមការទាមទាររបស់ពលរដ្ឋបន្ទាប់ពីក្រុមហ៊ុនបានប្រគល់មកឲ្យរដ្ឋាភិបាលវិញអ្នកស្រីហ៊ុយម៉ៃអះអាងថាកាលនោះនៅពេលដែលគេដុតផ្ទះហើយអ្នកស្រីបានព្យាយាមដើររយៈពេល3ថ្ងៃកាត់ព្រៃរហូតដល់ខេត្តសៀមរាបទើបមានរថយន្តជិះទៅក្រុងភ្នំពេញដើម្បីស្វែងរកការអន្តរាគមន៍ពីលោកហ៊ុនសែនអ្នកស្រីបានត្អូញត្អែថាអ្នកស្រីបានលក់គោនិងក្របីចំនួន20ក្បាលដើម្បីបានប្រាក់ធ្វើដំណើរមកទីក្រុងភ្នំពេញដើម្បីស្វែងរកយុត្តិធម៌ប៉ុន្តែអ្នកស្រីនៅតែមិនទាន់ទទួលបានយុត្តិធម៌ដដែលអ្នកស្រីថាសប្តាហ៍នេះអ្នកស្រីរស់នៅវល់វល់ដោយពុំបានដឹងច្បាស់ថាត្រូវធ្វើអ្វីទៀតនោះទេក្រៅតែពីការរងចាំដំណោះស្រាយពីតុលាការប្រទេសថៃនិងបន្តទាមទារឲ្យអាជ្ញាធរផ្ដល់ដីដល់ពលរដ្ឋ92គ្រួសារក្នុងចំណោមពលរដ្ឋ214គ្រួសារអ្នកស្រីថាបើតាមការជូនដំណឹងតុលាការប្រទេសថៃនឹងបើកសវនាការលើសំណុំរឿងរបស់ពួកអ្នកស្រីនៅខែមេសាខាងមុខនេះអ្នកស្រីថានៅក្នុងថ្ងៃបុណ្យទិវាសិទ្ធិនារីអន្តរជាតិអ្នកស្រីមិនចង់បានអ្វីនោះទេក្រៅតែពីការទទូចឲ្យរដ្ឋាភិបាលក៏ដូចជាមន្ត្រីពាក់ព័ន្ធផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះទាំងអស់ជាពិសេសក្រុមស្ត្រីតែម្ដងសូមឈប់ធ្វើបាបពួកគាត់បើពួកគាត់មិនរងគ្រោះគាត់ក៏មិនចេញពីផ្ទះឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយរកយុត្តិធម៌នោះដែរអ្នកស្រីថាអស់លោកដឹងហើយថាស្ត្រីខ្មែរមានចរិយាសុភាពរាបសារណាស់នៅពេលណាដែលឃើញពួកគាត់ដើរទាមទារនៅតាមថ្នល់គឺមានន័យថាគាត់កាត់គេកាត់ខ្មាស់អស់ហើយដើម្បីជីវិតនិងគ្រួសាររបស់ពួកគាត់មិនខុសគ្នាប៉ុន្មានពីលោកស្មិនតិជាតំណាងប្រជាពលរដ្ឋនៅស្រុកសំរោងខេត្តឧត្តរមានជ័យបានថ្លែងថាក្រុមរបស់លោកនៅតែទាមទារឲ្យក្រសួងកសិកម្មដែលបានដកដីពីក្រុមហ៊ុនអង្គរ Sugarcane និងទន្លេ Sugarcane កាលពីឆ្នាំ2015ដើម្បីពន្លឿននីតិវិធីប្រគល់ដីឲ្យពលរដ្ឋចំនួន92គ្រួសារទៀតឲ្យបានឆាប់រហ័សលោកថាពលរដ្ឋរងគ្រោះជាង10ឆ្នាំមកហើយពួកគាត់ត្រូវការដីដើម្បីបង្កប់បង្កើនផលយោងតាមសេចក្តីថ្លែងការណ៍របស់អង្គការសម្បត្តិកម្ពុជានិងអង្គការ Inclusive Development International កន្លងមកបានឲ្យដឹងថាកាលពីឆ្នាំ2018ភាគីដើមបណ្ដឹងបានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការថៃដោយចោទប្រកាន់ក្រុមហ៊ុន Midpol ពីបទខុបខិតក្នុងរឿងបណ្ដឹងចេញដោយហិង្សាមកលើពលរដ្ឋខ្មែរជាង700គ្រួសារនៅតំបន់ជនបទភាគពាយ័ព្យប្រទេសនៅចន្លោះឆ្នាំ2008និង2009ហើយនៅឆ្នាំ2015គណៈកម្មាធិការសិទ្ធិមនុស្សថៃបានរកឃើញថាក្រុមហ៊ុន Midpol មានការទទួលខុសត្រូវផ្ទាល់ដោយស្នើឲ្យក្រុមហ៊ុននេះកែប្រែនិងផ្ដល់ជាសំណងដល់ការប៉ះពាល់ប៉ុន្តែភាគីដើមបណ្ដឹងមិនទាន់ទទួលបានសំណងនៅឡើយទេកាលពីឆ្នាំ2015រដ្ឋាភិបាលបានចេញក្រឹត្យមួយដែលលុបចោលដីសម្បត្តិរបស់ក្រុមហ៊ុន Midpol ដែលមានផ្ទៃដីប្រហែល 20,000 ហិកតាគឺទំហំជិត2ដងលើដែនកំណត់របស់ច្បាប់បន្ទាប់ពីដីនោះទំនេរត្រូវបានអង្គភាពយោធាដែលប្រតិបត្តិការនៅដីសម្បត្តិគឺកងវរៈសេនាទូតលេខ41ដែលដឹកនាំដោយឧត្តមសេនីយ៍ឈៀងគីមអង្គភាពនេះត្រូវបានគាំទ្រដោយក្រុមហ៊ុនជុប Rubber របស់លោកអុកញ៉ាលីយ៉ុងផាត់សមាជិកព្រឹទ្ធសភារបស់គណៈបកកណ្ដាលអំណាចនេះបើយោងតាមក្រឹត្យឆ្នាំ2010ដែលបានបង្កើតប្រព័ន្ធទំនាក់ទំនងរវាងកងកម្លាំងសន្តិសុខនាយកដ្ឋានរដ្ឋាភិបាលនិងអាជីវកម្មឯកជនជាផ្លូវការលោកអុកញ៉ាលីយ៉ុងផាត់ជាប់ពាក់ព័ន្ធនឹងរឿងដីសម្បត្តិរបស់ក្រុមហ៊ុន Midpol ពីព្រោះមន្ត្រីមូលដ្ឋានតែងតែឲ្យអ្នកភូមិដាក់ពាក្យបណ្ដឹងប្រឆាំងនឹងក្រុមហ៊ុន Midpol ទៅលោកលីយ៉ុងផាត់ព្រោះដីសម្បត្តិនេះជារបស់លោកលីយ៉ុងផាត់លោកអុកញ៉ាលីយ៉ុងផាត់បានប្រាប់សារព័ត៌មានក្នុងស្រុកកន្លងមកថាដីទាំងអស់ដែលមានចំនួនក្រុមហ៊ុនបានប្រគល់ទៅឲ្យរដ្ឋាភិបាលវិញអស់ហើយដោយសារតែពលរដ្ឋនិងអង្គការសង្គមស៊ីវិលបង្កើតបញ្ហាច្រើនពេកដូច្នេះដីគឺអាស្រ័យទៅលើរដ្ឋាភិបាលចង់ធ្វើព្រោះក្រុមហ៊ុនមិនធ្វើអាជីវកម្មទៀតនោះទេហើយក្រុមហ៊ុនទាំងអស់នោះមិនជាប់ពាក់ព័ន្ធនឹងរូបលោកនោះទេចំណែកលោកស្រីណារ៉េនដែលជាអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តឧត្តរមានជ័យបានឲ្យសារព័ត៌មាន The Cambodia Daily ដឹងថានៅក្នុងចំណោមពលរដ្ឋរងគ្រោះ214គ្រួសារគឺនៅពលរដ្ឋ92គ្រួសារទៀតមិនទាន់បានទទួលដីនៅឡើយទេលោកបន្តថាក្នុងនោះមានអង្គការសង្គមស៊ីវិលលោកស្នើដល់អាជ្ញាធរកុំយកលេសច្រើនពេកអាជ្ញាធរគួរដោះស្រាយឲ្យពួកគាត់ទទួលបានដីទាំងអស់ព្រោះពួកគាត់បានបាត់បង់ផលប្រយោជន៍ជាង10ឆ្នាំមកហើយលោកទទូចស្នើដល់អាជ្ញាធរធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋរងគ្រោះទទួលបាននូវយុត្តិធម៌ស្មើៗគ្នាផងបើយោងតាមរបាយការណ៍របស់សមាគមការពារសិទ្ធិមនុស្សអាត6ដែលចេញផ្សាយកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2022កន្លងទៅនេះដោយមានចំណងជើងថាការបន្តចោទប្រកាន់ការចាប់ឃុំខ្លួនពលរដ្ឋក្នុងរឿងវិវាទដីធ្លីឲ្យដឹងថាក្នុងឆ្នាំ2021ពលរដ្ឋដែលរងគ្រោះដោយសារចំនួនដីធ្លីមានចំនួន 17,033 គ្រួសារក្នុងនោះជនជាតិដើមភាគតិចមានចំនួន
347 គ្រួសារសមាគមអាត6ដដែលឲ្យដឹងថាវិវាទដីធ្លីធំបានកើនឡើងខ្ពស់មានលក្ខណៈធ្ងន់ធ្ងរដោយសារមានការប្រើអំពើហិង្សាការវាយបង្ក្រាបចាប់ខ្លួនឃុំខ្លួននិងបាញ់ប្រហារទៅលើប្រជាពលរដ្ឋគណៈពលរដ្ឋដែលត្រូវបានចាប់ខ្លួនបានធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរក្នុងពន្ធនាគារដូចជាករណីវិវាទនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលរវាងក្រុមហ៊ុន OCIC ដែលអភិវឌ្ឍធ្វើប្រលានយន្តហោះថ្មីខណៈករណីវិវាទនៅក្នុងស្រុកស្អាងក៏មានសកម្មជនម្នាក់ស្លាប់ក្រោយពេលបញ្ជូនពីពន្ធនាគារដល់មន្ទីរពេទ្យអ្នកស្រីម៉ៃថ្លែងថាបើគុំតែមានចំនួនម្លេះអ្នកស្រីមិនព្រាត់ប្តីព្រាត់កូននិងខ្លាចជាស្ត្រីមេម៉ាយរស់នៅគ្មានកោះគ្មានត្រើយដូចសពថ្ងៃនេះទេបើអ្នកដឹកនាំឲ្យតម្លៃទៅលើស្ត្រីសូមមេត្តាឈប់ធ្វើទុកបុកម្នេញស្ត្រីរងគ្រោះនោះទៀតអ្នកស្រីបន្តថាអាជ្ញាធរគួរតែបង្កើនការយកចិត្តទុកដាក់ជាពិសេសទៅលើស្ត្រីដែលស្វែងរកយុត្តិធម៌ខ្ញុំតាំងសារ៉ាដា The Cambodia Daily Washingtonលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិមន្ត្រីសេតវិមានប្រធានាធិបតីសហរដ្ឋអាមេរិកមួយរូបបាននិយាយកាលពីថ្ងៃច័ន្ទទី7ខែមីនាថាគណៈប្រតិភូសហរដ្ឋអាមេរិកមួយក្រុមបានធ្វើដំណើរទៅកាន់រដ្ឋធានី Caracas នៃប្រទេសវេណេស៊ុយអេឡាដើម្បីជួបពិភាក្សាជាមួយមន្ត្រីលោកប្រធានាធិបតី Nicolas Maduro ដើម្បីសិក្សាអំពីជំហររបស់រដ្ឋាភិបាលក្រុង Caracas ថាតើយល់ឃើញដូចម្តេចប្រសិនបើសហរដ្ឋអាមេរិកលើកលែងការដាក់ទណ្ឌកម្មទៅលើប្រទេសអាមេរិកខាងត្បូងមួយនេះដោយការស្នើទិញប្រេងនិងអូស្មန်ពីប្រទេសនេះឡើងវិញតាមបណ្ដាញផ្សាយព័ត៌មាន Channel News Asia ក្រុមប្រឆាំងនៅក្នុងប្រទេសវេណេស៊ុយអេឡាបាននិយាយថាខ្លួនគេក៏បានជួបផងដែរជាមួយគណៈប្រតិភូអាមេរិកដែលមកកាន់រដ្ឋធានី Caracas ហើយបានពិភាក្សាអំពីជំហររបស់អាមេរិកដែលបានលើកលែងការដាក់ទណ្ឌកម្មលើរបបលោក Maduro ដោយក្រុមប្រឆាំងសម្ដែងការយល់ព្រមដោយប្រុងប្រយ័ត្នតែទោះជាបែបនេះក្តីអ្នកសង្កេតការមើលឃើញថាការដែលរដ្ឋការលោកប្រធានាធិបតី Joe Biden សម្រេចដូច្នេះគឺទី1ក្រុង Washington ចង់ផ្សារភ្ជាប់ឡើងវិញនៅទំនាក់ទំនងសហប្រតិបត្តិការពាណិជ្ជកម្មនិងការទូតដែលរដ្ឋការនៃអតីតប្រធានាធិបតី Donald Trump បានធ្វើទៅលើរបបលោក Maduro ក្នុងហេតុផលដែលជនផ្ដាច់ការនៅវេណេស៊ុយអេឡាបំបិទសេរីភាពក្រុមប្រឆាំងនិងទី2គឺសហរដ្ឋអាមេរិកត្រូវការប្រេងពីប្រទេសវេណេស៊ុយអេឡាដើម្បីកាត់បន្ថយការព្យួរការនាំប្រេងពីរុស្ស៊ីដែលអាមេរិកតម្រូវការប្រេងពីប្រទេសមហាអំណាចមួយនេះរហូតដល់ទៅ 30% ចំណែកសភាសហរដ្ឋអាមេរិកកំពុងព្រៀងច្បាប់មួយអនុម័តឲ្យរដ្ឋការលោក Joe Biden ផ្អាកការនាំប្រេងទាំងស្រុងពីប្រទេសរុស្ស៊ីដែលប្រទេសនេះកំពុងធ្លាក់ក្រោមទណ្ឌកម្មរបស់សហគមន៍អន្តរជាតិករណីលើកទ័ពឈ្លានពានប្រទេសអ៊ុយក្រែនតែទោះជាយ៉ាងណាក៏ដោយលទ្ធផលវិជ្ជមានពីរដ្ឋាភិបាលវេណេស៊ុយអេឡាអាចនឹងមានតែក្នុងកម្រិតណាមួយនេះបើតាមប្រភពរបស់មន្ត្រីសេតវិមានការពិតទៅរបបលោក Maduro តែងតែទាមទារឲ្យសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបអង់គ្លេសកាណាដាលើកលែងការដាក់ទណ្ឌកម្មព្រោះទណ្ឌកម្មរយៈពេល4ឆ្នាំក្រោយមកនេះបានធ្វើឲ្យសេដ្ឋកិច្ចនៃប្រទេសវេណេស៊ុយអេឡាដែលជាប្រទេសផលិតប្រេងធំទី4លើពិភពលោកសឹងតែរលំទៅហើយទណ្ឌកម្មនេះសូម្បីតែប្រទេសចិនឥណ្ឌាជាប្រទេសនាំប្រេងដ៏ធំទី2ប្រទេសវេណេស៊ុយអេឡាក៏មិនអាចនាំប្រេងចេញពីប្រទេសនេះបានដែលព្រោះអាមេរិកកាំងហុំព័ទ្ធសេដ្ឋកិច្ចលើប្រទេសនេះមិនត្រឹមតែលើផលិតផលប្រេងប៉ុណ្ណោះទេគឺនៅលើប្រព័ន្ធចរាចរណ៍ប្រាក់ដុល្លារសហរដ្ឋអាមេរិកផងដែរអ្នកនាំពាក្យសេតវិមាន Jen Psaki បានឲ្យដឹងថាគោលបំណងនៃរដ្ឋការលោក Joe Biden ត្រូវការធានាសុវត្ថិភាពថាមពលសម្រាប់ផ្គត់ផ្គង់ឧស្សាហកម្មសហរដ្ឋអាមេរិកហើយជំនួសការនាំប្រេងពីប្រទេសរុស្ស៊ីប៉ុន្តែបញ្ហាប្រជាធិបតេយ្យគឺអាមេរិកនៅតែជំរុញឲ្យវេណេស៊ុយអេឡាបើកចំហសម្រាប់ក្រុមប្រឆាំងនិងសម្រាប់ការបោះឆ្នោតប្រធានាធិបតីឬសមាជិកសភានៅថ្ងៃខាងមុខអ្នកនាំពាក្យរូបនេះថារដ្ឋាភិបាលលោក Maduro បានសាទរសហរដ្ឋអាមេរិកដែលបានលើកលែងទណ្ឌកម្មដូចនេះទោះជាយ៉ាងណាក៏ដោយអ្នកនាំពាក្យមិនបានលម្អិតថាអាមេរិកលើកលែងទណ្ឌកម្មលើរបបលោក Maduro ទាំងស្រុងឬក្នុងកម្រិតណានោះទេនៅមុនសង្គ្រាមរុស្ស៊ីលើកទ័ពឈ្លានពានអ៊ុយក្រែនលោក Maduro បានគ្រប់គ្រងផែនការរបស់ប្រធានាធិបតី Vladimir Putin ដែលហ៊ានប្រឈមនឹងក្រុមប្រចាំប្រទេសនិងកងទ័ព NATO រុស្ស៊ីនិងវេណេស៊ុយអេឡាជាសម្ព័ន្ធមិត្តយុទ្ធសាស្ត្រនឹងគ្នាក្នុងការធ្វើឲ្យមានតុល្យភាពឥទ្ធិពលរុស្ស៊ីនៅក្នុងទ្វីបអាមេរិកខាងត្បូងសម្រាប់សហរដ្ឋអាមេរិកនៅតែគ្រប់គ្រងខ្លាំងក្រុមប្រឆាំងដឹកនាំដោយ Juan Guaido ដែលអាមេរិកសង្ឃឹមថាក្រុមនេះអាចនឹងមានឱកាសដឹកនាំប្រទេសវេណេស៊ុយអេឡាទៅថ្ងៃមុខនៅក្រោមការបោះឆ្នោតមួយដ៏ត្រឹមត្រូវនិងបើកចំហសេរីភាពរបស់ប្រជាជន
ចំណែកឯប្រទេសអ៊ុយក្រែននៅនោះវិញកាសែតអាមេរិកកាំង New York Post បានចុះផ្សាយថាកងទ័ពស្ម័គ្រចិត្តមកពីប្រទេសផ្សេងៗបានចូលទៅជួយកងទ័ពអ៊ុយក្រែនមានចំនួនកើនឡើងជិត 20,000 នាក់ហើយនៅពេលនេះក្នុងការធ្វើសង្គ្រាមប្រឆាំងនឹងការឈ្លានពានពីមហាអំណាចរុស្ស៊ីរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែន Metro Kuleba ឲ្យដឹងនៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃអាទិត្យទី 6 ខែមីនាថាកងទ័ពបរទេសទាំងនោះបានទៅដល់ទីតាំងរបស់គេអស់ហើយដោយសហការជាមួយនឹងកងទ័ពអ៊ុយក្រែនលោករដ្ឋមន្ត្រីបញ្ជាក់ថាកងទ័ពស្ម័គ្រចិត្តបរទេសទាំងនោះមកពី52ប្រទេសបើតាមលោករដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនរូបនេះលោកឲ្យដឹងថាការចូលជួយកងទ័ពនៃប្រទេសទាំងនោះធ្វើឡើងតាមការអំពាវនាវរបស់ប្រធានាធិបតី Volodymyr Zelensky ក្នុងសប្តាហ៍កន្លងមកនេះលោកថាកងទ័ពប្រទេសទាំងនោះនឹងមិនតម្រូវឲ្យមានទិដ្ឋាការចូលប្រទេសអ៊ុយក្រែននោះទេកាលពីថ្ងៃប្រហោះសប្តាហ៍មុនកងទ័ពបរទេសទាំងនោះមានចំនួន 16,000 នាក់បានមកដល់ប្រទេសអ៊ុយក្រែនមកដល់ពេលនេះសង្គ្រាមរុស្ស៊ីលើកទ័ពឈ្លានពានអ៊ុយក្រែនរយៈពេល13ថ្ងៃមកហើយគេពុំដឹងថារដ្ឋធានីអ៊ុយក្រែនគឺទីក្រុងខៀវនឹងត្រូវកងទ័ពរុស្ស៊ីរឹបអូសបាននៅពេលណានោះទេតែអ្នកជំនាញថារុស្ស៊ីនឹងត្រូវវាយរំលំរដ្ឋាភិបាលលោក Zelensky ឲ្យបានដើម្បីលើកបន្ទប់រដ្ឋាភិបាលអាយ៉ងរបស់ខ្លួនប្រសិនបើរដ្ឋាភិបាលលោក Zelensky មិនព្រមទទួលយកលក្ខខណ្ឌ3ចំណុចដែលក្រុងមូស្គូតម្រូវឲ្យរដ្ឋាភិបាលអ៊ុយក្រែនទទួលយកតាមសម្ពាធរបស់ខ្លួនលក្ខខណ្ឌ3ចំណុចនេះគឺទី1យល់ព្រមរុះរើរដ្ឋធម្មនុញ្ញឡើងវិញដោយដាក់ប្រទេសអ៊ុយក្រែនជារដ្ឋអព្យាក្រឹតទី2ទទួលស្គាល់តំបន់ក្រៃមៀដែលរុស្ស៊ីបានយកតាមរយៈការបោះឆ្នោតប្រជាមតិនៅឆ្នាំ2014ជាដែនដីរុស្ស៊ីនិងទី2ទទួលស្គាល់តំបន់Donetsk និង Luhansk ជាសាធារណរដ្ឋឯករាជ្យពីអ៊ុយក្រែនប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ីបានប្រកាសថាប្រសិនបើប្រធានាធិបតី Zelensky និងរដ្ឋាភិបាលរបស់លោក Zelensky យល់ព្រមចុះហត្ថលេខាលើលក្ខខណ្ឌទាំង3នេះគឺរុស្ស៊ីនឹងប្រកាសឈប់បាញ់ទូទាំងប្រទេសនិងដកទ័ពត្រឡប់ទៅស្រុកវិញហើយអ៊ុយក្រែនចាប់ផ្ដើមមានសន្តិភាពឡើងវិញសម្រាប់លោក Zelensky សេចក្ដីហើយថាលោកសុកចិត្តស្លាប់ក្នុងសមរភូមិដោយមិនប្រគល់ទឹកដីជាថ្នូរនឹងសន្តិភាពនិងស្ថិរភាពនៃអំណាចរបស់លោកឡើយព័ត៌មានអន្តរជាតិនៅពេលនេះចប់តែប៉ុណ្ណេះលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់យើងនៅពេលនេះក៏ចប់តែត្រឹមនេះដែរយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfear/favor/kh សូមជូនពរលោកអ្នកនាងឲ្យបានជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា